បងចាស់បងអត់បងរៀនកត់ទាំងរាយអោយជាកិច្ចការឆ្ងាយត្រូវអត់រាយបងបីមានដៃបងចាស់អោយជាបងបងបញ្ញារស័យនេះរបស់ខាងបងមានមកដោយគុណនាមអតកាកន្លងដំណើរនៃព្រះអរិយបុគ្គលជាម្ចាស់ជាផ្លូវដ៏ត្រង់ក្នុងកិរិយាញ្ញាណជនចូលទៅកាន់ព្រះនិព្វានបានព្រះធម៌នេះជាធម៌ធ្វើឲ្យត្រជារមួតបងនៅភ្លើងតំភ្លើងកិលេសអើយចេញចាសង្សារតុងខ្ញុំព្រះករុណាសូមក្រាបធម្មនោះដោយគោរពសូមអនុមោទនាខ្ញុំបកករណាសូមនមស្ការចំពោះព្រះដ៏មានព្រះភាពដែលព្រះអង្គជាព្រះអរហន្តព្រះសម្មាសម្ពុទ្ធព្រមទាំងព្រះធម៌និងព្រះ
អរិយសង្ឃដោយគោរពស្មើដោយជីវិតសពសពកាលហើយនឹងសូមក្រាបថ្វាយបង្គំចំពោះព្រះគុណម្ចាស់គ្រប់គ្រប់ព្រះអង្គទាំងគ្រប់ឋានានុក្រមទាំងអក្នុងខេត្តបាត់ដំបងយើងនេះដែលមានព្រះអង្គគ្រូព្រះមេគុណខេត្តដែលព្រះអង្គជាអធិបតីសង្ឃជាសង្ឃនាយកជាដើមហើយនឹងសូមក្រាបថ្វាយបង្គំចំពោះលោកម្ចាស់គ្រប់គ្រប់ព្រះអង្គដែលព្រះអង្គមានបតីខិតខំប្រឹងប្រែងណាស់ព្យាយាមនិមន្តមកដើម្បីគង់សិក្សាផ្ទាល់នៅក្នុងសាលារៀនសតបដ្ឋានខេត្តបាត់ដំបងយើងនេះដោយសេចក្តីគោរពនិងដោយសេចក្តីកោតក្រែងហើយនឹងសូមគោរពចំពោះលោកគ្រូប្អូនធម្មាចារ្យជិនឈុំណេតសូមគោរពចំពោះលោកគ្រូអ្នកគ្រូលោកតាលោកយាយលោកមីអ្នកមីងបងប្អូនប្រុសស្រីពុទ្ធបរិស័ទចិត្តឆ្ងាយទាំងអដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាណាស់បន្តអំពីសេចក្តីនមស្ការដោយសេចក្តីសង្ខេបមានប្រមាណប៉ុណ្ណេះខ្ញុំប្រកាសករណីខ្ញុំបាទសូមអរតនីលោកម្ចាស់គ្រប់គ្រប់ព្រះអង្គសូមអញ្ជើញលោកគ្រូអ្នកគ្រូលោកតាលោកយាយលោកមីអ្នកមីងបងប្អូនប្រុសស្រីពុទ្ធបរិស័ទទាំងអស់យើងបន្តនៅការសិក្សាក្នុងព្រះអភិធម្មនេះតទៅទៀតសូមអរតនានិមន្តហើយនឹងសូមអញ្ជើញបាទថ្ងៃនេះជាថ្ងៃសៅរ៍ 7 កើតខែផលគុណឆ្នាំកោឯកសៈពុទ្ធសករាជ2563ត្រូវនឹងថ្ងៃទី29ខែកុម្ភៈគ្រិស្តសករាជ2020ជាថ្ងៃដែលយើងត្រូវបានមកជួបជុំគ្នាសិក្សាបន្តទៅទៀតនៅក្នុងព្រះអស់របស់ព្រះអង្គដែលមានបត្រៃបៃដកនេះឯងជាមូលដ្ឋានមួយអន្លើដោយព្រះអ
អត្ថកថាហើយកន្លងមកយើងបានអរតនីនៅព្រះអស់របស់ព្រះអង្គទាំងស្រុងដែលមានព្រះសារបុត្របានសាសួរជាសំណួរចំពោះសព្រមចារីទាំងឡាយហ្នឹងឯកាសាសួរនោះគឺសាសួរកំពុងតែព្រះដ៏មានព្រះភិក្ខុព្រះអង្គគង់នៅហើយព្រះអង្គទ្រង់សម្ដែងចំពោះភិក្ខុទាំងឡាយហ្នឹងគឺប្រាប់ដល់ភិក្ខុទាំងឡាយចំពោះមរតករបស់ព្រះអង្គនឹងមរតករបស់ព្រះអង្គមាននៅក្នុងមនុស្សលោកយើងមានដូចអត់ចុះមរតករបស់ព្រះអង្គនៅទេវលោកមានដូចអត់នៅព្រហ្មលោកនឹងរហូតដល់អរូបព្រហ្មលោកមរតករបស់ព្រះអង្គមាននៅក្នុងភពទាំង3សិតតែព្រះអង្គបន្សល់ទុកនៅមរតកហ្នឹងហើយចូលនៅក្រៅលោកមានមរតករបស់ព្រះអង្គឬអត់នៅក្នុងលោកដូចជាកាមលោករូបលោកអរូបលោកមានមរតករបស់ព្រះអង្គដែរថាមានអីចុះនៅក្រៅលោកមានមរតករបស់ព្រះអង្គដែរបាទមរតករបស់ព្រះអង្គមានប៉ុន្មានមុខគឺល្អអមិសតេយិតនិងធម្មតេយិតឃើញទេអញ្ចឹងយើងសប្តាហ៍ថ្ងៃនេះសូមបីតើយើងទៅសោយទិព្វសម្បត្តិនៅទេវលោកគឺយើងសិតទៅប្រើប្រាស់មរតករបស់ព្រះអង្គពីព្រោះអីព្រះអង្គទ្រង់បង្ហាញឲ្យយើងធ្វើបងមិនអញ្ចឹងហើយយើងធ្វើតាមព្រះអង្គអញ្ចឹងទៅក៏យើងទៅទទួលមរតករបស់ព្រះអង្គអញ្ចឹងទៅតាមសមគួរនៃអំពើកម្មដែលយើងបានធ្វើដែលព្រះអង្គទ្រង់បានត្រាស់ទូលមានមកអញ្ចឹងក៏យើងទៅទទួលមរតកអំពីព្រះអង្គអញ្ចឹងទៅសូមបីតែសប្តាហ៍ថ្ងៃនេះសិតតែយើងទទួលនៅមរតករបស់ព្រះអង្គទាំងអស់ហ្នឹងកុំឲ្យមកថាជាបុណ្យយើងអីនោះបើសិនជាយើងមិនចូលពុទ្ធសាសនាទេអ្នកណាទៅថ្វាយយើងអ្នកណាគេទៅរាប់រួយើងមែនឬអត់ឥឡូវដូចជាប្រគុណម្ចាស់អញ្ចឹងបើមិនត្រួតត្រងសពុទ្ធកាសាវៈទៅទៅបានបានដូចបានដូច
ដែលមានសុពុតកាសាវេរឬអត់អត់ដូចទេហ្នឹងហើយយើងរាល់ថ្ងៃដែលជឿពុទ្ធសាសនាអីរាល់ថ្ងៃដែលយើងធ្វើបុណ្យធ្វើទានអីក៏គឺក្កេងនឹងអស់អស់ទៅអស់ហ្នឹងបើយើងមិនជាពុទ្ធបរិស័ទឧបាសកបាសិកាទេអ្នកណាមកធ្វើបុណ្យរួមយើងជាមួយនឹងយើងមែនទេតើហើយគេតបើគេទៅនឹងកសាងអ្វីណាមួយអីហ្នឹងគឺយើងសិតទៅយួននាមគុណរបស់ព្រះសម្មាសម្ពុទ្ធយកមកប្រើប្រាស់យកមកប្រាប់គ្នាគ្នាចឹងទៅក៏យើងក៏នាំគ្នាសស្រាក់សស្រាំជ្រោមជ្រែងទៅដើម្បីធ្វើនេះដើម្បីកសាងនោះក៏តែទាំងអស់ហ្នឹងសិតទៅជាមួររដករបស់ព្រះអង្គនិយាយចឹងទៅខ្ញុំខំរស់ស៊ីទាំងងក់តថាទ្របរបស់ព្រះអង្គវិញមិនចង់យីអញ្ចឹងទេមុននឹងយើងបរិច្ចាគយើងមានសទ្ធាដែរអត់យើងជឿទៅលើព្រះអង្គដែរអត់អានឹងអាសទ្ធាដែលជឿព្រះអង្គនឹងឯងដែលយើងបរិច្ចាគហ្នឹងគឺទ្របសម្បត្តិអស់ហ្នឹងគឺផ្ញើនឹងយើងទាំងអស់គ្នាឃើញទេចឹងបានជាព្រះអង្គបង្រៀនកូនរបស់ព្រះអង្គនឹងឲ្យដឹងឧបការៈគុណរបស់កហបតីរបស់ព្រាហ្មណ៍ដែលឧបត្ថម្ភដោយបច្ច័យ4ដល់អ្នកទាំងឡាយឲ្យដឹងឧបការៈគុណគេហ្នឹងព្រោះគេនឹងឯងទំនប់បំរងឧបត្ថម្ភដោយបច្ច័យ4ដែលតថាគតបានផ្ញើជាមួយនឹងផ្ញើជាមួយនឹងពុទ្ធបរិស័ទទាំងអស់ហ្នឹងហើយគេជ្រះថ្លាគេជឿក៏គេជួយអញ្ចឹងទៅឧបត្ថម្ភអញ្ចឹងទៅហ្នឹងនេះដែលយើងត្រូវឲ្យបានយល់អញ្ចឹងយើងឃើញមរតករបស់ព្រះអង្គមានពីរប្រភេទគឺអាមិសៈទាយាតមួយនិងធម្មទាយាតមួយហើយចំពោះអាមិសៈទាយាតនេះវាមាននិព្វបរិយាយវាមានបរិយាយហ្នឹងហើយពាក្យបរិយាយនេះត្រូវឆ្លិចឆ្លីឲ្យដឹងឲ្យយល់សម្រាប់ខ្លួនយើងតួយ៉ាងដូចជាទេវតាអញ្ចឹងបបិទ្ធព្រះអង្គដល់ចម្រើនហើយនេះការឲ្យទាននេះដូចជាការធ្វើនៅចំបាំងអញ្ចឹងឃើញទេនឹងទេវតាពោលអញ្ចឹងណាហ្នឹងការឲ្យទាននឹងឯងស្មើនឹងការធ្វើនៅចំបាំងហ្នឹងត្រប់ដែលមានតិចក៏តែបុគ្គលនឹងនៅតែអាចធ្វើទានបាននេះគេស្លាប់រាល់គ្នាក៏តែអ្នកនោះឈ្មោះថារស់រស់នៅនេះសិទ្ធិពាក្យជាទេវតាហើយហ្នឹងឯទេវតាហ្នឹងបានបង្ហាញពោលនៅភាសិតរបស់ខ្លួននៅមុខប្រភពនៃព្រះដ៏មានប្រភពអញ្ចឹងទៅក្រាបថ្វាយបង្គំទូលបបិទ្ធព្រះអង្គដ៏ចម្រើន
តើភាសិតនៃពពួកយើងទាំងអស់គ្នាហ្នឹងណាមួយជាសុភាសិតអានឹងដែលយើងមើលត្រីវិដកយើងត្រូវអាសាមើលឲ្យគិតអញ្ចឹងប្រភេទសិតនោះវាសិតតល្អទាំងអស់គេថាណាក៏ប៉ុន្តែចង់បញ្ជាក់នៅព្រះអង្គថាណាមួយជាសុភាសិតបានព្រះអង្គទ្រង់សម្ដែងថាមនាលអវសោទាំងឡាយភាសិតរបស់អ្នកទាំងឡាយគឺជាសុភាសិតដោយបរិយាយដោយបរិយាយតែអ្នកទាំងឡាយចូលមកស្ដាប់នៅនេះសុភាសិតរបស់តថាគតវិញនេះឃើញហីចំពោះទេវតាជាសុភាសិតដោយបរិយាយគំតែអ្នកមនាលអវសោអ្នកមកកប់3មកស្ដាប់នៅសុភាសិតរបស់តថាគាត់វិញបុគ្គលដែលឲ្យទានដោយសទ្ធាណាបណ្ឌិតអ្នកប្រាជ្ញទាំងឡាយតែងតែសរសើរអ្នកតែងតែសរសើរដោយចំណែកដែលយ៉ាងច្រើនណាមានន័យថាសរសើរច្រើនណាស់ចំពោះសប្បុរសឬក៏បណ្ឌិតទាំងឡាយចំពោះដែលអ្នកដែលឲ្យទានដោយសទ្ធាតែអវសោទាំងឡាយធម្មបត់តែមួយបត់ឯងគឺព្រះណបពៀនប្រសើរក្រៃលែងជាងទានទៅទៀតអានេះឯងដែលយើងត្រូវមើលនឹងសិទ្ធិព្រះអស់របស់ព្រះអង្គដែលយើងត្រូវគិតត្រូវគូឲ្យច្បាស់ឡើយតែអវសោទាំងឡាយធម្មបត់តែមួយបត់ឯងគឺបានដល់ព្រះណបពៀនប្រសើរក្រៃលែងជាងទានទៅទៀតគេនិយាយហើយព្រះអង្គសម្ដែងអញ្ចឹងគឺយើងត្រូវអ្នកមើលនេះយើងត្រូវយល់នៅក្នុងទេសនារបស់ព្រះអង្គនឹងយ៉ាងណាឃើញទេនឹងសិតតែយើងត្រូវតើសេចក្តីនឹងមានន័យយ៉ាងម៉េចមានអត្ថយ៉ាងម៉េចភ្ជញ្ជនៈនឹងតើព្រះអង្គទ្រង់សម្ដែងបញ្ជាក់ទៅលើអីបើយើងអត់យល់ន័យអត្ថនៅក្នុងព្រះអស់របស់ព្រះអង្គទេឈ្មោះថាយើងអត់ចេះស្ដាប់ព្រះអង្គនេះអត់ចេះស្ដាប់សុភាសិតរបស់ព្រះអង្គនេះគឺយើងអត់យល់ទេគឺតើយើងដឹងន័យដឹងអត្ថនៅសេចក្តីដែលព្រះអង្គទ្រង់សម្ដែងភញជាអ្នកទាំងអស់ហ្នឹងបានយើងនឹងអាចយល់នោះអាចយល់អាក្នុងនៃនៅក្នុងសេចក្តីក្នុងភញជាអ្នករបស់ព្រះអង្គបានដល់តែបានយល់បានច្បាស់លាស់ដោយអាចដោយភញជាអ្នកហើយបានទៅវាមានធម្មានិជាននិងខខមន្តិនេះក៏មានការយល់ចូលចិត្តក្នុងគំនិតរបស់ខ្លួនថាណែសីលសិក្ខាព្រះអង្គទ្រង់សម្ដែងកន្លែងនេះច
ចំណែកឯគុណធម៌ដែលជាសមាធិសិក្ខាព្រះអង្គទ្រង់សម្ដែងនៅត្រង់កន្លែងនេះដែលមាននៅក្នុងបត្រៃ3ដកបញ្ញាសិក្ខាព្រះអង្គទ្រង់សម្ដែងយ៉ាងនេះអញ្ចឹងការយល់អត់យល់នៃក្នុងសុភាសិតរបស់ព្រះអង្គឲ្យមកយល់ឃើញក្នុងត្រៃសិក្ខាណែនេះមានតែយល់តែឃើញតែកើតទេវតានោះទេឲ្យមកយល់នៅត្រៃសិក្ខាដែលជាអរិយមគ្គប្រកបដោយអង្គ8ប្រការតើព្រះអង្គទ្រង់សម្ដែងនៅក្នុងសោតណានៅក្នុងបត្រៃ3ដកណានៅក្នុងកលែងណាយើងឲ្យបានច្បាស់លាស់ដល់តែយើងយល់ទៅឃើញថាប្រអស់របស់ព្រះអង្គសម្ដែងពិតប្រកបហើយអាការដែលយើងយល់ច្បាស់ចូលចិត្តហើយក្នុងអាគំនិតរបស់យើងជាប់ដោយត្រៃសិក្ខាទាំង3ហើយទៅអាការយល់ច្បាស់ចូលចិត្តនៅក្នុងគំនិតរបស់យើងហ្នឹងវរុញច្រានឲ្យឆន្ទៈកើតឡើងឃើញទេហើយបានឆន្ទៈវរុញឲ្យសេចក្តីព្យាយាមកើតឡើងបានអាសេចក្តីព្យាយាមហ្នឹងវរុញឲ្យការប្រតិបត្តិក្នុងវិបស្សនាកើតឡើងបានអាការប្រតិបត្តិនៅក្នុងវិបស្សនានេះវរុញទៅឲ្យទៅដល់មគ្គយល់ទេអញ្ចឹងបានវាសម្រេចមគ្គផលនឹងព្រះនិព្វានហើយបើយើងមើលសុភាសិតរបស់ព្រះអង្គគ្មានយល់អីសោះអញ្ចឹងធ្វើម៉េចនឹងមានឆន្ទៈអីណាមកផុសផលអីណាក្នុងការប្រតិបត្តិឃើញទេនេះវាមានក្បួនខ្នាតអញ្ចឹងឃើញទេអំណាចនឹងយើងរៀនខាតពេលវេលាច្រើនណាស់មិនមែនតិចតួចទេអញ្ចឹងយើងត្រូវឲ្យវាបានច្បាស់លាស់អំណាចនឹងបានរៀនបានសូត្រមកតគេសួរមកឲ្យយើងចេះពយល់កុំឲ្យមកថារៀនសូត្ររួចអស់ហើយដល់ទៅជួបនឹងអាមេរិកកាំងបារាំងនៅអង្គរវត្តបាននោះវាសួរថាអ្នកឯងកាន់សាសនាអីណាកាន់សាសនាពុទ្ធនេះឯងឈ្មោះអីអត់ដឹងហើយយើមើលមើលមើលអត់ទាំងដឹងឈ្មោះពុទ្ធនឹងយ៉ាងម៉េចផងហើយពុទ្ធនេះឯងមានសម្ដែងកលែងណាដែលអ្នកឯងត្រូវប្រាប់យើងមើលមើលខ្លាចខ្ញុំស្ដាប់អ្នកឯងទៅខ្ញុំជឿអ្នកឯងខ្លះជឿពុទ្ធរបស់អ្នកឯងខ្លះខ្ញុំអត់ចេះផងហើយអញ្ចឹងមើលមើលនឹងញ៉ាំងឲ្យពុទ្ធសាសនារីកដោះដាលមិនបើយើងអត់ចេះអីសោះហ្នឹងហើយមករៀនដែរហ្នឹងចង់យាអញ្ចឹងណាចង់លើកយាអញ្ចឹងហើយសាសនាគេយើងទៅសួរគេមើលរੂហ្នឹងណាគេរៀនមានប្រើវេរបស់គេត្រឹមត្រូវនិយាយ2ម៉ោងអីអត់មានសម្រាប់មាត់ទេគេពយល់យើងរੋតែយើងទៅដាំបាយអត់រួចឯងហ្នឹងហ្នឹងគឺគេជំនាញអញ្ចឹងហើយយើងពុទ្ធសាសនាយើងរៀនដើម្បីយើងជួយជ្រោមពុទ្ធសាសនាឲ្យដឹងគោលកុំឲ្យមកថាខ្ញុំវាយល់ក៏តែខ្ញុំនិយាយវាមិនចេញហ្នឹងគឺយើងចង់និយាយអំពីការរៀនការសូត្ររបស់យើងឲ្យច្បាស់លាស់
រៀនឲ្យចេះដូចកូនខ្ញុំនេះកូនខ្ញុំអង្គុយមុខនេះចឹងយើងឃើញព្រះអង្គទ្រង់សម្ដែងអំពីអាមិសៈចឹងរឿងដោយបរិយាយនេះត្រូវយល់ឲ្យច្បាស់ល្អយល់លេងយ៉ាងនឹងត្រូវឲ្យយល់ឲ្យច្បាស់ល្អតើពាក្យបរិយាយដែលព្រះអង្គសម្ដែងនោះវាបាននៃថាយ៉ាងម៉េចហើយចំពោះអាមិសៈដោយនិព្វបរិយាយបានដល់អេឃើញបច្ច័យ4ចំតែម្ដងអានដោយចំពោះគន្តែដោយបរិយាយអាមិសៈទាយិតគឺអេល្អគឺជាកុសលធម៌ដែលប្រព្រឹត្តនៅក្នុងទេភូមិកធម៌ដែលទៅរស់វត្តដែរដែលព្រះអង្គសម្ដែងនៅក្នុងបដិច្ចសមុបាទដោយអនុឡោមឃើញទេបដិច្ចសមុបាទដោយអនុឡោមនោះក៏យើងត្រូវឲ្យយល់ដែរពាក្យទាំងអស់ហ្នឹងជួនកាលបានតែស្ដាប់មានគន្ធយើងអត់យល់ទេបើគេសួរថាព្រះអង្គទ្រង់សម្ដែងបដិច្ចសមុបាទដោយអនុឡោមព្រះអង្គមានសេចក្តីប្រាថ្នាសម្ដែងអំពីរឿងអីមើលអ្នកណាចេះឆ្លើយដែលព្រះអង្គទ្រង់សម្ដែងថាបដិច្ចសមុបាទដោយអនុឡោមសង្ខារកើតឡើងព្រោះអវិជ្ជាជាបច្ច័យតទៅណាណោះរហូតដល់ជាតិជរាមរណៈនឹងឯងកើតឡើងគឺអាស្រ័យមានជាតិនេះឯងជាបច្ច័យតើបដិច្ចសមុបាទដោយអនុឡោមព្រះអង្គសម្ដែងផ្ដោតទៅលើរឿងអីគេមិនតាន់ឆ្លើយអានឹងឯងគេលើកសម្ដែងពីបច្ច័យអចេញពីអបច្ច័យទីមកព្រះអង្គសម្ដែងអំពីរឿងអីគឺអវិជ្ជាជាបច្ច័យដល់សង្ខារអត់ទេផលឡាឯងក៏ចេញពីបច្ច័យមកបន្តិចមកព្រះអង្គសម្ដែងអំពីរឿងការកើតឡើងឃើញទេការកើតឡើងយល់ទេយ៉ាងឃើញទេក៏ប៉ុន្តែព្រះអង្គទ្រង់សម្ដែងបដិច្ចសមុប្បាទដោយបដិឡោមតើព្រះអង្គទ្រង់សម្ដែងសង្ខាររលត់ព្រោះការរលត់ទៅមិនមានសេសសល់នៃអវិជ្ជាតើបដិច្ចសមុប្បាទដោយបដិឡោមព្រះអង្គសម្ដែងអំពីរឿងអីការរលត់យល់ទេយ៉ាណាអានេះឯងយើងយល់អាចគឺសិតតែអញ្ចឹងយើងរៀនសិតតែមកយល់អាចអញ្ចឹងតែយើងអត់យល់អាចអញ្ចឹងទេយើងអត់ដឹងទេយើងអត់ដឹងព្រះអង្គចង់សម្ដែងថាយ៉ាងម៉េចទេហោបានគេសួរយើងទៀតអីចុះការកើតឡើងនេះគឺជាការកើតឡើងនៃអីឯការកើតឡើងនៃខណ្ឌគឺការកើតឡើងនៃអីការកើតឡើងនៃរូបនិនាមគឺការកើតឡើងនៃអីហ៎ទ្វារវិថីហ្នឹងឯងអាទ្វារវិថីហ្នឹងគឺជាការកើតឡើងនៃអីហ្នឹងឯងអាជាតិហ្នឹងគឺការកើតឡើងនៃអីហ៎ល្អគឺ
ការកើតនេះក៏អង្គជាតាគឺការកើតនៃទុក្ខឃើញទេអញ្ចឹងបដិច្ចសុបត្តិអនុលោមនេះព្រះអង្គជាប់ប្រាប់យើងថាគឺជាការកើតឡើងនៃទុក្ខហើយយើងទៅធ្វើអាហ្នឹងយើងទៅចម្រើនអាហ្នឹងហើយយើងថាអួតថាយើងនឹងអ្នកបានសុខឃើញទេឲ្យតែការកើតឡើងអ្នកគ្រូសិតតែជាឈ្មោះនៃសេចក្តីទុក្ខឃើញទេអញ្ចឹងបើការកើតឡើងនៃទុក្ខអញ្ចឹងស្អីទៅដែលហៅថាសុខគឺការរលត់ឃើញទេឃើញទេគឺការរលត់នេះគឺជាសេចក្តីសុខដែលគេសិក្សានឹងគេខំមករៀននឹងគេមកយល់ឲ្យអត់នឹងហើយមិនងាយអ្នកណាមកប្រាប់យើងឲ្យយល់អញ្ចឹងមិនងាយទេមិនងាយបានលឺទេនឹងងាយបានលឺទេជួនកាលយើងស្លាប់ទៅវិញយើងមិនតាន់បានលឺពាក្យនឹងផងអញ្ចឹងការដែលព្រះអង្គទ្រង់សម្ដែងបដិច្ចសុបត្តិដោយបដិឡោមគឺព្រះអង្គសម្ដែងអំពីការរលត់ការរលត់នឹងឯងគឺជាសេចក្តីសុខព្រោះសុខនេះគឺការរលត់អាស្រ័យព្រះនិព្វានអញ្ចឹងគេមានដំណើរមិនទៅរកភពទេគេមានដំណើរទៅរកវត្តៈថាជាសុខទេតើតែមានដំណើរទៅកាន់ព្រះនិព្វានបានទៅជាសុខពិតប្រាកដយល់ទេចា៎គេយល់ច្បាស់អញ្ចឹងតែម្ដងគេមិនបាច់មកសិក្សារៀនរហូតដល់20ឆ្នាំ30ឆ្នាំតែគេរៀនតែមកផ្លែគេដឹងគេយល់ហើយគេយល់ថាអូអញ្ចឹងការជួបនឹងពុទ្ធសាសនានេះមានតែមករួផ្លូវទៅកាន់ព្រះនិព្វានទេហើយផ្លូវហ្នឹងគេផ្លូវអីឈ្មោះអីថាព្រះអង្គទ្រង់ប្រាប់ហើយគឺអរិយមគ្គប្រកបដោយអង្គ8ប្រការដែលព្រះអង្គទ្រង់សម្ដែងថាអេកាយណោអយ៉ាងមគ្គផ្លូវនេះជាផ្លូវឯកហើយផ្លូវឯកនេះវាមានផ្លូវតែមួយនឹងឯងខុសវានឹងសិតតែអត់អេទៅរកការកើតទាំងអស់ហើយការកើតគឺជាតបតតែទៅរកផ្លូវឯកនឹងគឺអរិយមគ្គបានវាទៅវាជាផ្លូវទៅកាន់ការរកលត់ព្រោះអាស្រ័យព្រះនិព្វានឃើញទេនេះបានវាជាសុខពិតប្រាកដណាស់អញ្ចឹងយើងឃើញអមិសតិយានេះដោយបរិយាយនេះបានដល់កុសលធម៌ដែលប្រព្រឹត្តទៅនៅក្នុងទេភូមិកធម៌ដែលព្រះអង្គទ្រង់សម្ដែងដោយបដិច្ចជាសមុបាទដោយអនុឡោមគឺការកើតនៃសភាវៈដែលជាតុអញ្ចឹងប្រព្រឹត្តទៅដើម្បីជាតិយរាមរណៈជាដើមមែនទេហើយព្រះអង្គទ្រង់សម្ដែងថាជាតុហើយយើងយល់ថាអឺខ្ញុំទៅរកអាតុនឹងហើយតើអាតុនឹងឯងដែលមានកន្ទាវអាតុនឹងឯងដែលមានមាសមានប្រាក់អានឹងយល់ទេចាក៏ប៉ុន្តែមគ្គប្រាស់ដែលយើងទៅរត់ទុកបានមគ្គបានប្រាក់មកដែលយើងបានយួរទៅជាមួយដែរសូម្បីតែថ្មិញនៅមាត់យួរទៅមិនរួចផង
មែនទេភ្លើងឆេះខ្ទេចហើយយកអីទៅរួចគេញ៉េដូច្នោះឯងបានជាព្រះអង្គទ្រង់សម្ដែងប្រសូតមួយនៅក្នុងសង្ឃយុត្តនិកាយតែខ្ញុំលើកនិយាយទៅផ្លិចទៅសេទីដែរមើលទៅព្រះអង្គទ្រង់ឈួរនៅលើទីកោហើយទឹកទន្លេនឹងឡើងយ៉ាងពេញព្រៀបនឹងជ្រាំងដែលសូម្បីតែក្អែកក៏អាចអោនផឹកបានដែរហ្នឹងហើយទឹកហូរឲ្យខ្មាញ់ទឹកហូរដល់ខ្មាញ់ក៏ប៉ុន្តែទឹកហូរមកនេះវានាំមកអីខ្សែកផ្លាទីនខ្សែដៃទឹកដបមាសទឹកដបហ៎ហើយមានអាខ្សែកបតោងពេជ្រអីយ៉ាងនេះវាមកទាំងខ្សែទាំងខ្សែទឹកខ្សែជាប់គ្នាហើយយើងដែលជាអត់ដឹងអីនេះក៏នៅឃើញប៉ុណ្ណឹងខ្វាកដែរពេលតែខ្វាកបានអីថាម៉េចហ្នឹងហើយហ្នឹងហើយណែគឺតែហក់ទៅតែម្ដងមែនទេដល់តែហក់ទៅនឹងបានមួយហើយទុកឲ្យកូនមួយទៀតរោមួយទៀតដល់អញ្ចឹងទៅវានៅតែក្នុងទឹកហើយទឹកហ្នឹងយើងនៅដដែលដែរទឹកនោះវាហូរទៅរោក្រោមហើយកាន់ក្រោមហ្នឹងអន្លង់ទឹកមួយផុតពីអន្លង់ទឹកមករោលោទឹកមួយរលោទឹកមកមួយទៀតទឹកគួចហើយផុតពីទឹកគួចមកអរៈទឹកហើយនឹងត្រីកាចកាចឃើញទេឃើញទេអានៅខាងក្រោមហ្នឹងបើយើងបានប្រមាណមកពាក្យកកផងបានដៃផងហើយអាទឹកវាជានាំទៅរួចអាកន្លែងអន់លួងនោះមើលទៅបានដែរអាខ្សែកហ្នឹងអត់បានទេយល់ទេចាអេព្រះសម្មាសម្ពុទ្ធដែលនៅលើកោកណាឃើញថាងាប់ឥឡូវហើយងាប់ឥឡូវហ្នឹងហើយចេះតែថាខ្សែកបោះអញបោះអញទីបំផុតទៅក្នុងអន្លង់ទឹកឃើញទេព្រះអង្គសំដែងស្រែកហៅមកថាណែអ្នកទាំងឡាយអ្នកឯងកុំរវល់ចោលអារបស់ទាំងអស់នឹងទៅឲ្យខំប្រឹងហែលកាត់ក្រសែទឹកមកកាន់ទីកោកវិញនេះហើយកាត់មកវិញកុំយួរអានោះកាលណាយួរមកគឺអត់រួចទេអ្នកឯងនៅនឹងឯងគឺបើមិនលិចនៅក្នុងអន្លង់ទេរោលោបើវាផុតវារោលោទឹកគួចឃើញទេហើយនេះសិតតែគ្រឿងគ្រោះថ្នាក់តើយើងបានណាទាំងអស់នឹងមកធ្វើជារបស់យើងបានដែរអត់ហើយគេសពថ្ងៃហ្នឹងវាអញ្ចឹងណាសពថ្ងៃហ្នឹងសពថ្ងៃនេះព្រះអង្គទាំងហើយហៅឲ្យលើឡើងទៅកោយើងអត់រវល់ទេអីដីឡើងថ្លៃណានេះឃើញទេមែនណាគេយើងនិយាយប្រាប់គ្នាឲ្យត្រង់អញ្ចឹងណាគ្រូណោះហ្នឹងរវល់អត់ព្រមទៅរកកោដែលព្រះអង្គទាំងហើយហៅឯងព្រោះយើងសង្កល់ថារបស់ទាំងអស់ហ្នឹងគឺជារបស់អាត្មាអ
ឃើញទេរបស់អាត្មាឯងកន្តីបំផុតចោលទៅទាំងអស់ហើយមានកលែងខ្លះទៀតព្រះអង្គសម្ដែងថាណែមនីភិក្ខុទាំងឡាយអ្នកតាមដែលទ្របអ្នកឯងមកជាតិមកជាតិសំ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 ណាបើសិនបើមានគេរក្សាទុកឲ្យគេរក្សាទុកឲ្យណាចន្លោះតែមួយកាប់រវាងតែអាអាដែលយើងសំទ្របតែមួយកាប់ទេណាមួយកាប់មែនបើសិនតែមានគេសំទុកឲ្យយើងបានប៉ុណ្ណាគេសំទុកឲ្យទ្របសម្បត្តិអ្នកឯងធំជាងភ្នំវេបលទៀតកន្តិឥឡូវនេះវេបលដែរតន្តិក៏អត់មានឃើញទេកន្តិតាមដែលរួមកបើសិនតែគេសន្សំទុកឲ្យធំជាងភ្នំវេបលទៀតហើយឥឡូវនឹងមកមកកិច្ចកិច្ចប៉ិនប៉ិនមេដៃខ្ជាប់ទុកតទៅទៀតដែរហើយអានឹងចោលទៀតដែរចោលទៅទៀតឃើញទេចោលទៅទៀតនេះឯងដូច្នោះឯងដែលព្រះអង្គទ្រង់សម្ដែងថាមនីភិក្ខុទាំងឡាយអ្នកទាំងឡាយចូលយកធម៌របស់តថាគតជាមរតកកុំយកអាមិសៈជាមរតកឡើយតថាគតមានសេចក្តីអនុគ្រោះពាក្យថាមានសេចក្តីអនុគ្រោះគឺតថាគតមានសេចក្តីអាណិតចំពោះអ្នកទាំងឡាយណាស់ថាធ្វើមកដេចណពួកសាវករបស់តថាគតពួកសាវករបស់តថាគតនឹងគឺអ្នកណាគឺយើងនៅសាលារៀនសតបដ្ឋាននេះឯងឃើញឯងគួយកធជាមរតកកុំយកអាមិសៈជាមរតកឡើយឃើញឯងព្រះអង្គហាមិនអោយយកអញ្ចឹងតែម្ដងគន្តិយើងត្រូវការណាស់មែនទេនេះបច្ច័យ4ជានិព្វបរិយាយនៃអាមិសៈទាយាតសូមបីតេកុសលដែលប្រព្រឹត្តទៅទៅបានទៅកើតសុគតិសុទេវលោកអីណាក៏មិនមែនជាធម្មមរតករបស់ព្រះអង្គជាអាមិសៈមរតកក្រំតែប្រព្រឹត្តទៅនៅក្នុងលោកវត្តដាក់នេះប៉ុណ្ណឹងឯងគន្តិវត្តដាក់នេះវិញ្ញាឬក៏មិនវិញ្ញាអញ្ចឹងរឿងអីដែលយើងថាជារបស់យើងរហូតទៅបានមែនទេហ្នឹងឯងចំពោះធម្មទាយាទវិញធម្មទាយាទក៏មាននិព្វបរិយាយក៏មានបរិយាឃើញទេទោះជាបរិយាយក្តីទោះជានិព្វបរិយាយក្តីក៏ប៉ុន្តែជាធម្មទាយាទនឹងឯងហេតុអីបានជាធម្មទាយាទពីព្រោះវាបាញ់ទៅរួមមេផលនឹងព្រះនិព្វានព្រះនិព្វានហ្នឹងនិព្វបរិយាយដែលជាធម្មទាយាទបានដល់មេ4ផល4ព្រះនិព្វានដោយអូននិតបានបរិញ្ញមុននឹងតិចហ្នឹងឃើញទេមេ4ជាសង្កតធឬក៏ជាអសង្កតធ
មគ្គ4ណាអើចុះផល4ជាសង្កតធរឬអសង្កតធរជាសង្កតធរមែនទេក៏ប៉ុន្តែជាធរនៅក្នុងលោកឬគឺជាធរឆ្លងលោកសង្កតធរមែនក៏ជាធរឆ្លងលោកយល់ទេចា៎បើសង្កតធរជាធរឆ្លងលោកអញ្ចឹងនៅក្នុងលោកឬនៅក្រៅលោកអញ្ចឹងមរតកដែលជាធម្មជាតិរបស់ព្រះអង្គមាននៅក្រៅលោកដែរមានឃើញទេឯព្រះនិព្វានគឺជាអសង្កតធរក្រៃលែងជាងមគ្គផលទៀតមែនទេសិតទៅនៅក្រៅលោកអញ្ចឹងមរតករបស់ព្រះអង្គនៅក្នុងលោកក៏មាននៅក្រៅលោកក៏មានអ្នកណាប្រាថ្នាយួរអ្វីក៏ប្រាថ្នាទៅមែនទេគន្តែបំណងរបស់ព្រះអង្គឲ្យយើងទទួលមរតកក្នុងលោកឬក៏ក្រៅលោកក្រៅលោកនេះពីព្រះវរួយផុតចាតុវាជាសេចក្តីសុខពិតប្រកបព្រោះការរលាត់ឃើញទេហើយរឿងការកើតនិងការរលាត់នេះណាដែលយើងថាការកើតគឺជាទុក្ខឯការរលាត់គឺជាសុខឯការកើតនិងការរលាត់មើលបើអត់មានការចម្រើននៅវិបស្សនាទេអត់ស្ដឹងអំពីការកើតនិងការរលត់ទេបើយើងអត់មានបានចម្រើននៅវិបស្សនាយើងគ្មានបានដឹងអំពីការកើតនិងការរលត់ទេហើយបើយើងអត់ដឹងអំពីការកើតរលត់យើងគ្មានដឹងអ្វីដែលជាទិសដៅរបស់ព្រះសម្មាសម្ពុទ្ធទេយើងគ្រាន់តែជាអ្នកកាន់ពុទ្ធសាសនាគ្រាន់តែអត់មានយល់អីទេអត់មានយល់អីទេនឹងគឺឃើញគេធ្វើមិនក៏ធ្វើតាមគេទៅឃើញមិនឃើញតាមអត់ដឹងថាផ្លូវណាជាផ្លូវចម្រើនផ្លូវណាជាផ្លូវវិន័យអ្វីដែលជាគុណសម្បត្តិអ្វីដែលជាគុណវិបត្តិគឺយើងអត់ដឹងទេយើងអត់ដឹងទេពីព្រោះយើងអត់មានបានប្រតិបត្តិដឹងទេអ្នកដែលប្រតិបត្តិបានដឹងបានដឹងថាការកើតគឺជាទុក្ខការរលត់គឺជាសុខព្រោះរលត់អាស្រ័យព្រះនិព្វានអ្នកដែលគេចម្រើននៅវិបស្សនាគេដឹងតាំងពីនៅជាវិបស្សនាហើយគេដឹងថាព្រះនិព្វានមានពិតហើយជាសុខពិតឃើញទេអញ្ចឹងបានជាព្រះអង្គលើកជើងអ្នកដែលចម្រើននៅវិបស្សនាឲ្យតែត្រឹមតែបានឃើញការកើតនិងការរលត់ព្រះអង្គទុកស្មើនឹងចូលៈសោតាបាននេះព្រះអង្គលើកកតយុមិនចាំរហូតដល់ជាព្រះអរិយអេកវិជីអេកោលង្កោលៈអេសត្តខត្តងអីទេគ្រាន់តែបានទៅចម្រើននៅវិបស្សនាកំណត់ដឹងឃើញរូបធម៌និងនាមធម៌នេះមានការកើតឡើងអំពីបច្ច័យអញ្ចឹងក៏វាមានការរលត់ព្រោះការរលត់នៅបច្ច័យប៉ុណ្ណេះណាព្រះអង្គសរសើរទុក្ខថាគឺជាចូលៈសោតាបាន
ហើយពាក្យថាជលសោតបានមិនមែនលមមទេណាព្រោះលើកលែងតែយើងកុំសម្លាប់ម្ដាយយើងលើកលែងតែយើងកុំសម្លាប់លពុកយើងបើយើងបួសលើកលែងធ្វើម៉េចកុំឲ្យទៅសង្កភេទបំបែកសងឃើញទេហើយសម័យលើមានព្រះរហន្តឯទេមិនអញ្ចឹងអញ្ចឹងងាយណាឲ្យតែយើងអត់មានអាទាំងអស់ហ្នឹងយើងធ្លាប់សម្លាប់សត្វយើងធ្លាប់លួចគេយើងធ្លាប់ឯណាឯណីឯណាឯណាធ្លាប់ធ្វើពីមុនពីមុនមកប្រមាណកោតជាតិឲ្យក៏ដោយក៏ប៉ុន្តែអាជាតិនេះដែលយើងអ្នកចម្រើននៅវិបស្សនាដែលបាននាមថាជោលសោតបានណាត្រូវតែ 100% ទៅកាន់សុគតិសុទេវលោកអត់ទៅកណ្ណបាយឃើញទេទៅកណ្ណបាយឯងក្រំតែអ្នកចម្រើននៅវិបស្សនាអត់បានសម្រេចមគ្គផលផងក្រំតែឃើញនៅរូបធម៌និងនាមធម៌នេះឃើញមានការកើតនិងការរស់លត់អាយចំពោះយើងចេះធ្វើទានសមាទានសិលអីអីអីកសាងនេះកសាងអីនោះអត់ទេតែខុសស្នៀតឥឡូវទៅឥឡូវហ្នឹងនៅរកអត់មានស្អីជួយមកជ្រោមជ្រែងថាណាអីខ្ញុំប្រកាសនឹងទៅទេវលោកអីអីហ្នឹងអត់ទេថាឲ្យទៅទូពោះទេឬក៏អំនួតប្រាប់គេទេគន្តែគ្មានព្រះសម្មាសម្ពុទ្ធមកអះអាងបានទេព្រោះវាមិនមែនជាវិបាកអត់មានទិសដៅទៅកាន់ព្រះណែពៀនឃើញទេអញ្ចឹងបានជាខ្ញុំបញ្ជាក់អគ្គមហេសីនាងមលកាមិនធ្វើបុណ្យដូចយើងសពថ្ងៃនេះធ្វើបុណ្យមួយព្រះនោះសិតតែព្រះអរហន្តនោះព្រះសារបុត្រព្រះមោគលានអីនោះប្រពេប្រព្រឹកក៏ប៉ុន្តែសួរថាតើកុសលទាំងអស់នឹងមកជ្រោមជ្រែងមិនឲ្យនាងមូលកាធ្លាក់អបាយបានអត់ឃើញទេយើងមើលថាមកអំពីអីបានជាជ្រោមជ្រែងអត់កើតកុសលទាំងអស់នឹងមកអំពីអត់មានវិបាកសិនណាមកពីនាងមូលកានឹងធ្វើបានតែប៉ុណ្្នឹងអត់មានបានចម្រើននៅវិបាកសិនណាអីទេឃើញទេនេះដែលយើងត្រូវឲ្យយល់ថាតើដែលយើងមកសិក្សារៀនសូត្រនៅក្នុងពុទ្ធសាសនាយើងត្រូវដឹងអ្វីដែលជាសំខាន់ឃើញទេគឺការចម្រើននៅវិបស្សនាមិនចាំដល់មគ្គផលឲ្យតែឃើញការកើតនិងការរលត់ព្រោះការរលត់នេះគឺរលត់ព្រោះអាស្រ័យព្រះនិព្វានអញ្ចឹងអ្នកនឹងជឿព្រះនិព្វានពិតប្រាកដឃើញទេអ្នកនឹងមានទិសដៅគឺទៅកាន់ព្រះនិព្វានចឹងជាសមាទិដ្ឋិទៅតែម្ដងឃើញទេអញ្ចឹងអ្នកនឹងមានសុគន្ធថាមកជាតិនឹងគឺត្រូវតែអត់ទៅកាន់អបាយធ្លាប់សម្លាប់គេអីណាក៏ដោយអត់អាចមកទាញបុគ្គលនឹងទៅកាន់អបាយដោយគុណធម៌ដែលគេជាអ្នកចម្រើននៅវិបស្សនាបានទេខ្ញុំប្រៀបព្រះអង្គធ្វើសេចក្តីប្រៀបធៀបថាដូចជាអំបិលមួយក្រប់អញ្ចឹងអំបិលមួយក្រប់ប្រពន្ធកូនដៃបើសិនជាទឹកនឹងឯងត្រឹមតែមកចិបដាក់ចូលអំបិលមួយក្រប់ទឹកនឹងប្រៃឬអត់ប្រកាសជាប្រៃហើយមែនទេកន្តែអំបិលមួយក្រប់នៅដៃនឹងវាធ្វើឲ្យទឹកពីងនឹងប្រៃបានឬអត់ថាវាអត់បានទេយ៉ាងណាទ
ទឹកពីងនឹងដូចអ្នកដែលចម្រើនគុណធម៌វិបស្សនាអញ្ចឹងឃើញទេក្រៅអំពីវិបស្សនាគឺទិដ្ឋិអាចទាញកញ្ឆក់ទៅកាន់អបាយបានទាំងអស់ឃើញទេហើយយើងអាចមកអះអាងថាយើងនឹងអូយើងធ្វើប៉ុណ្ណេះទៅកាន់ទេវតាអីយ៉ាងនេះយ៉ាងនោះអឺយើងចេះតែថាលួងលោមតែគ្នាយើងនឹងទៅក៏តាមពិតគ្មានព្រះអង្គមកថាអះអាងថាពិតមែនហើយកុសលនាំទៅកាន់សុគតិក៏ប៉ុន្តែពេលចុតតិតើអ្នកឯងចុតតិមានសភាពយ៉ាងម៉េចមែនអ្នកធ្វើបុណ្យនឹងឯងសិតទៅទៅកាន់សុគតិណាវាស៊ីសងនៅអាពេកមុនចុតតិនេះនៅក្នុងជីវរនេះតើអ្នកឯងនឹងញាប់ញើដែរអត់កាន់តែឈឺបន្តិចទួចហ្នឹងភ្នែកយ៉ាងស្លោហើយតន្រំណាពេលនឹងពេលក្នុងមុននឹងជាវ័នហ្នឹងយើងទុកទល់បានហើយមិនដឹងនិមិត្តអីមកប្រកបដល់ចំពោះយើងដឹងឃើញទេដែលទៅកាន់សុគតិបានតល់តែចិត្តរបស់យើងនៅក្នុងមុនជាវ័នហ្នឹងដែលនៅគេហៅថាមរណាសនកាលហើយមរណាសនកាលជាងកាលមួយអាទិត្យមុនស្លាប់ជួនកាលកន្លះខែមុនស្លាប់ជួនកាល3ខែមុនស្លាប់ឃើញទេនេះមុននឹងគេហៅមរណាសន្តកាលអ្នកគ្រូជួនកាលចិត្តរបស់យើងវានៅញាប់ញ័រវានៅជាប់ចំពាក់ដល់អញ្ចឹងទៅវាធ្វើឲ្យចិត្តរបស់យើងសៅមងមុននឹងមរណាសន្តជីវ័នកើតតែហ៊ានសៅមងក៏កល្អហើយវឹកហើយបើមិនប្រែទេនរកបើមិនប្រែទេនរកកុំឲ្យមកអះអាងហួសពីការព្យាកររបស់ព្រះសម្មាសម្ពុទ្ធនោះវាស៊ីសងនៅអាពេលមុនហ្នឹងឃើញទេវាតតែចិត្តហ្នឹងបរិសុទ្ធណាស់ឃើញទេហិកអ្នកដែលមានចិត្តបរិសុទ្ធគឺអ្នកដែលបានអប់រំដោយភាវៈនេះដូចជាសមថៈដូចជាវិបស្សនាអានឹងបានជាគេនឹងវាមានចិត្តបរិសុទ្ធពីព្រោះគេធ្លាប់វត្តខាត់ហើយវាយើងអត់សោះអញ្ចេះនោះខ្លាចវាមកដល់វាញើប្រព្រឹកទៅណាមិនធម្មតាទេណានិមិត្តណានឹងនិមិត្តមិនមែនធម្មតាទេណាណានេះជារឿងមួយដែលខ្ញុំត្រូវប្រាប់ដល់គ្នាការពិតអញ្ចឹងបើលើយើងរៀនអប់រំមកហើយតើឃើញទេជាពិសេសគឺវិបស្សនាតែម្ដងនឹងដែលព្រះអង្គទ្រង់សម្ដែងថាបុគ្គលដែលមានកុសលមុននឹងស្លាប់ទៅមិនវងវែងអាមិនវងវែងនោះគឺចិត្តសើមកឬក៏ចិត្តបរិសុទ្ធឃើញទេកុំឲ្យមកកុសលនេះរត់ទៅជួយតន់ទៅម្ដងទេតែម្ដងទេនេះជាចំណុចដែលខ្ញុំថាហាក់ដូចជាខំលើកដំកើងនៅកុសលធនៈវិបស្សនាពិតដល់គុណម្ចាស់ក៏ថាបានក្រណនំប៉មយួរប្រអស់របស់ព្រះអង្គមកឲ្យយើងឲ្យបានដឹងទាំងអស់គ្នាសិតឥឡូវនេះណាសិតតែអត់តាន់ហួសពេលទាំងអស់ខ្ញុំក៏មិនតាន់ហួសពេលអ្នកបងយ៉ាងក៏មិនតាន់ហួសពេលឲ្យតែយើងបានដឹងពិតប្រាកដ
ហើយយើងកែប្រែអណាដែលវាមិនគ្មានប្រយោជន៍យើងកែប្រែវាទៅឃើញទេមានពពុទ្ធដឹកនាំយើងហើយយើងមានពិបាកភ័យអីដែលពពុទ្ធណាដឹកនាំឲ្យយើងខុសមែនហ៎ឃើញទេណាវាខ្លាចតែបឋិជនទៅដឹកនាំយើងខុសនោះហ្នឹងចឹងយើងឃើញចំពោះធម្មទេយានេះឯងនិព្វបរិយាយមគ្គ4ផល4និងព្រះណែពៀនកន្តិដោយបរិយាយគឺអីគឺជាកុសលទាំងឡាយដែលប្រព្រឹត្តនៅក្នុងតេចតុភូមិកថាអ្នកកុសលនៅក្នុងចតុភូមិកថាដែលជាលោកយៈនេះឯងដែលជាកុសលប្រព្រឹត្តទៅដើម្បីចំរើនដើម្បីចំរើនគុណចាសូមបីតែទៅបន្តិចបន្តិចមានការចំរើនរហូតពីព្រោះវាជាផ្លូវគុណចាកាន់តែយើងអត់ដាក់ធុរៈវាជាតង្កិលទៅកន្តែងកិលកិលកិលទៅណាតង្កិលទៅរួព្រះណេបពៀនអញ្ចឹងចំរើនទៅរហូតឯកុសលនៅក្នុងទេភូមិកថាអត់ចំរើនទេចំរើនមិនមែនគ្រូបើទៅរួទៅស្លាប់អញ្ចឹងហើយបន្តពីស្លាប់មកទៅរួអបាយវាមានតែពាក្យអីរឿងត្រូវចំរើនរឿងអីឃើញទេហើយការបានការទៅសោយវិបាកនៅក្នុងសុគតិហ្នឹងវាមិនមែនថិតថេរណាវាមានដែនកំណត់វាមានកម្រិតរបស់វាអស់កម្រិតព្រឹបមកមកដូចនាងបតិពោជិណាបតិពោជិកាទាំងទាំងឃើញទេបើអញ្ចឹងអញ្ចឹងដោយចៃដន្យមានដឹងខ្លួនណាតន់កំពុងតែជាទេពធីតាទេពអប្សរបេះផ្កាព្រុសប្រាស់ព្រុសប្រាស់ចុតតិព្រឹបមើងហើយមកកើតជាមួយនឹងពោះម៉ែនៅគៀនក្រុងសាវត្ថីណានេះវិញកូន3កូនអត់ចិត្តក្រុងរាជគិរីហើយកូន3កូន4ហើយបើទេពអប្សររបស់មេលីភារីទេវបុត្រផងចុតតិក្រឹបអបាយភូមិឃើញអបាយភូមិនៅសល់500ទៀតជាមួយនឹងទេវបុត្រមេលីភារីទេវបុត្រណាទេវអសល500ទៅណាតែមើលអូធ្លាក់នរកហើយអឺគឺថាសង្ខារមិនទៀងមែនណតែអត់តាន់មើលខ្លួនឯងនឹងឃើញគេថាសង្ខារមិនទៀងដល់រមើលមើលថាចេះចុះអញយ៉ាងម៉េចដែរទេដល់មើលទៅនៅសល់7ថ្ងៃទៀតទៅនរកដែរមានអីវែងហ្មងវែងញោហ្មងភ័យតែមែនទេនឹងទេវតាផងណាគេរត់ចុះរត់ឡើងមករកព្រះសម្មាសម្ពុទ្ធឃើញទេបបិទ្ធព្រះអង្គមានចិត្តដែលអត់ស្លុតមានដែរទេព្រះអង្គឃើញទេមើលប្រហែលទេវតាវត្ថុជួនវាស្លុតហើយទៅនរកហើយនៅសោះកាន់វាស្លុតបបិទ្ធព្រះអង្គស្លុតសូម្បីតែរឿងវាមិនតន់មកដល់វាក៏វាស្លុតញាប់ញួរណាមានចិត្តដែលអត់ស្លុតដែរទេព្រះអង្គថានេះអាវសាចិត្តដែលមានតក់ស្លុតមានតើ
ឃើញទេបងស្អីតាមានតើគិតតែចិត្តមិនតក់ស្លុតមានតលយ៉ាងម៉េចតលតែមកវត្តហាត់តលតែមកសិក្សាតលតែមកប្រតិបត្តិតលតែមកអប់រំឃើញទេមកអប់រំសង្រួមនៅអេន3ណាបាទឯមកសង្ឃវរៈសិលលះបងនៅកិលេសចម្រើននៅពោឆាំងកិឃើញទេសិតតែនៅក្នុងអរិយមគ្គប្រកបដោយអង្គ8ប្រការទាំងអស់ណានេះគឺជាចំណុចដែលខ្ញុំលើកមកនាំពំនៅព្រះអស់របស់ព្រះអង្គដែលព្រះអង្គតាំងអំពីព្រះអង្គគង់នៅបលេសមែនមានតែក្នុងសម័យយើងដែលថាស្ដាប់ធម៌របស់ព្រះអង្គហើយជួបធម៌របស់ព្រះអង្គហើយមានតែសម័យយើងទេដែលមិនសូវមានអ្នកដែលប្រតិបត្តិអ្នកដែលមិនប្រតិបត្តិមានតាំងអំពីព្រះអង្គគង់នៅបលេសនឹងចង់ប្រាប់អញ្ចឹងណានឹងអ្នកដែលបានជួបព្រះអង្គហើយបួសក្នុងសំណាក់របស់ព្រះអង្គហើយក៏ប៉ុន្តែមិនប្រតិបត្តិអ្នកដែលគេប្រតិបត្តិយើងកុំនិយាយទៅណាក៏ប៉ុន្តែអ្នកដែលអត់ប្រតិបត្តិហ្នឹងមិនទៅតែមានសម័យយើងនេះទេមានតាំងអំពីព្រះអង្គគង់នៅបលេសបានជាព្រះសារិបុត្របានលើកជាបញ្ហាសួរថាព្រះសាស្តាមាននៅវិវេកហើយតើសាវកទាំងឡាយដែលមិនសិក្សាដែលមិនហាត់មិនវឹកហាត់មិនធ្វើតាមនោះដោយហេតុប៉ុន្មានយ៉ាងចុះត្រង់ពួកសាវកដែលព្រះសាស្តាមាននៅវិវេកហើយក៏ប៉ុន្តែគេសិក្សាតាមគេវឹកហាត់តាមគេធ្វើតាមតើដោយហេតុប៉ុន្មានយ៉ាងនេះបញ្ជាក់ថាមិនមែនទៅតែមិនមានការអ្នកប្រតិបត្តិតែឥឡូវនេះទេគឺអ្នកមិនប្រតិបត្តិនោះមានតាំងពីសម័យព្រះអង្គម្ល៉េះយល់ទេអញ្ចឹងណែអញ្ចឹងយើងយល់សុភើមកយើងកត់អំពីរឿងដែលព្រះសាស្តាមាននៅវិវេកកន្តិសាវកជាអ្នកប្រតិបត្តិដោយហេតុប៉ុន្មានយ៉ាងព្រោះអ្នកដែលមានប្រតិបត្តិយើងកត់ហើយណាណែអញ្ចឹងសូមរតនានិមន្តគឺអញ្ចឹងបាទដាក់ចុះបន្តយេសុសេបាលីអាយាសមាហាទេកាត់រួចហើយក៏ប៉ុន្តែវាមានពាក្យកន្លែងខ្លះដូចគ្នាអត់ខាត់ហើយដែលហាត់ហើយហ្នឹងអូអូអូអញ្ចឹងល្អហើយ
ចឹងល្អអញ្ចឹងព្រះសាស្តាអញ្ចឹងចំពោះសាវកដែលលោកជាអ្នកសិក្សាលោកជាអ្នកហាត់ធ្វើតាមដោយហេតុប៉ុន្មានយ៉ាង3យ៉ាងដែរហើយទី1គឺអីទី1គឺព្រះសាស្តាមាននៅវិវេកឯសាវកក៏បានសិក្សាមែនទេហើយក៏បានហាត់ធ្វើតាមនៅវិវេកគឺសេចក្តីស្ងប់ស្ងាត់នោះផងមួយអាហ្នឹងមួយឯណាហើយពួកសាវកលះបង់នៅពួកធរដែលព្រះសាស្តាជាគ្រូទ្រង់សម្ដែងប្រាប់ឲ្យលះបង់ផងអានេះខ្ញុំបញ្យល់អស់ហើយណាហ្នឹងហើយនឹងចុងក្រោយនេះទី3នេះវាមាន3ចំណុចមាន3ចំណុចគឺថាពួកសាវកជាអ្នកមិនប្រព្រឹត្តល្មោកច្រើនផងបើមិនប្រព្រឹត្តល្មោកទេអញ្ចឹងសាវកហ្នឹងគឺជាអ្នកអីជាអ្នកសន្តោសជាអ្នកប្រជាអ្នកប្រាថ្នាតេជយល់ទេអញ្ចឹងគឺថាជាអ្នកសន្តោសជាអ្នកប្រាថ្នាតេជហើយពួកសាវកហ្នឹងមានន័យថាកាន់សាសនាមិនធូថយធូថយពាក្យថាមិនកាន់សាសនាធូថយធូថយនេះកាន់សាសនាយ៉ាងម៉េចមើងម៉ាត់តឹងរឹងមែនទេតឹងរឹងពីព្រោះដឹងថាការលះបង់នូវកិលេសមិនមែនល្មមទេអញ្ចឹងត្រូវមើងម៉ាត់ត្រូវមាត់ចត់ត្រូវតឹងរឹងឃើញទេទាំងព្រះវិន័យទាំងអីទាំងអស់ដែរណាហ្នឹងគឺបានដេកថាកាន់សាស្ត្រាមិនធូថយហើយមិនដាក់ចុះនៅធុរៈបំពេញកិច្ចក្នុងវិវេកធរគឺព្រះនិព្វានអញ្ចឹងកិច្ចក្នុងដំណើរទៅកាន់ព្រះនិព្វានដាក់ចុះដែរអត់ដាក់ចុះទេគឺមានដេកថាព្យាយាមទៅតរោតាំងអំពីឋានៈវិបស្សនាដែលជាលោកយៈរហូតដល់មគ្គគឺថាដល់រាបណាតលតែផ្លូវនៃវិបស្សនានឹងទៅដល់មគ្គមានព្រះនិព្វានជាអារម្មណ៍អានឹងបានទទួលនៅសេចក្តីស្ងប់រម្ងាប់ដែរអាស្រ័យទៅដោយព្រះនិព្វាននឹងតែម្ដងនឹងឯងហើយដោយខ្ញុំបានស្ដាប់តាមឡាននឹងបងប្អូននេះថាមគ្គរបស់យើងសោតាបតិមគ្គអនាគាមិសកតាគីមគ្គអនាគាមិមគ្គអរហតមគ្គចំពោះយើងមួយអ្នកមួយអ្នកមានតែមួយដងឯងចំពោះមគ្គមានតែមួយដងដែលរំលត់នៅកិលេសនឹងទេហេតុមកពីអីបានមិនកើតមានតទៅទៀតហេតុមកពីអីមកបើឲ្យមគ្គកើតសោតាបតិមគ្គសោតាបតិមគ្គកើតមកទៀតមកទៀតដើម្បីលះអីបើវាលះរួចហើយព្រោះសោតាបតិមគ្គលះនៅអនុស័យ3មិនអញ្ចឹងសកាយតិថេវិជិកេឆាសីលបតបរាមាសៈអាកើតម្ដងនោះវាលះ3ហ្នឹង
ដាច់ហើយហើយមានមកវិញទៀតដែរអត់មានទេហើយឲ្យសោតាបតិមិកើតមកទៀតមកលះអីទៀតវាអាដែលអត់មានអីលះនឹងដែរតែវាមិនត្រូវកើតតទៅទៀតយល់ទេអញ្ចឹងហ្នឹងហើយចំពោះអនិស័យនេះបើលះទៅដោយសមត្ថៈដែលមានខ្ញុំចង់និយាយពីរឿងលះហ្នឹងណាលះទៅដោយសមត្ថៈដែលមានបញ្ញត្តិមកជាអារម្មណ៍អញ្ចឹងសមត្ថៈលះនៅសកាយតិថេលះនៅវិជិកិច្ឆាលះនៅសីលបត្តរាមេសតើសមត្ថៈរូបឈានអរូបឈានដែលមានបញ្ញត្តិមកជាអារម្មណ៍អញ្ចឹងលះនៅអនុស័យនឹងអាចដាច់បានអត់អត់បានទេយល់ទេអញ្ចឹងអត់ខ្ញុំយកខ្ញុំសួរតទៀតតើសកាយតិថេវិជិកិច្ឆាសីលបត្តបរាមេសៈដែលជាអនុស័យនេះដែលតើអាចលះទៅដោយវិបស្សនាដែលមានរូបធម៌និងនាមធម៌មកជាអារម្មណ៍ឬក៏មានអនិច្ចំទុក្ខំនិងអនត្តាមកជាអារម្មណ៍តើអាចលះបង់បានឬអត់លះបងបានដែរឬអត់អះអាលះបងបានអត់ដាច់មានន័យថាវាលះបងអត់បានបណ្ដោយហ្នឹងយល់ទេចាអាលះបងអត់ដាច់វាមកវិញវាមានន័យថាលះបងអត់អត់បានទេដល់តោះនេះយើងគេក៏ប៉ុន្តែវិបស្សនាមានផ្លូវទៅកាន់ព្រះនៅពេលអញ្ចឹងយើងត្រូវឃើញថាដើម្បីឲ្យអនុស័យលះបង់ដាច់ត្រូវមានអារម្មណ៍ជាអេព្រះនិព្វានឃើញទេយល់ទេយើងអញ្ចឹងតើតែមានអារម្មណ៍ព្រះនិព្វានបាទអាចលះបង់នៅអនុស័យដាច់នេះហ្នឹងត្រូវតែមានព្រះនិព្វានមកជាអារម្មណ៍បានលះបង់នៅអនុស័យដាច់ត្រឹមនាមរូបឬក៏ត្រឹមអនិច្ចំទុក្ខំអនត្តាអីលះបងអត់អត់ដាច់ទេត្រឹមមានអារម្មណ៍បញ្ញត្តិអីអីកុសលនឹងឋានៈណាក៏ដោយលះបងអត់អត់ដាច់ទេឃើញទេអញ្ចឹងវានៅតែមានតទៅទៀតតលតែមានព្រះនិព្វានជាអារម្មណ៍បានលះអនុស័យនឹងឯងដាច់លែងត្រឡប់មកវិញយល់ទេចាហើយស្អីដែលអាចមានព្រះនិព្វានមកជាអារម្មណ៍បានគឺមគ្គអញ្ចឹងបានវិបស្សនាត្រូវកំដាក់ធុរៈប្រព្រឹត្តទៅដើម្បីមគ្គបានគេហៅថាវិបស្សនាមគ្គឃើញទេហើយយើងអត់គិតពីរឿងវិបស្សនាមគ្គទេគិតតែរឿងទានគិតតែរឿងសិលតែមួយយ៉ាងអញ្ចឹងបើយើងបើយើងចេះឲ្យទានហើយបើយើងចេះសមាទានសិលហើយយើងចេះចិញ្ចឹមមាតាបិតាហើយយើងចេះចិញ្ចឹមភិក្ខុអីបានហើយឲ្យចុះយើងចម្រើនវិបស្សនាតទៅទៀតទៅវាទៅអីមែនវាមានទៅអីដែរថាវាគ្មានទៅអីផងមិនក៏មិនធ្វើទៅមែនទេតែណាស់ទៅយើងអត់ធ្វើអត់រោវល់ហេតុអីបានជាយើងទៀនដែលយើងចេះធ្វើសិលយើងចេះធ្វើម៉ែឪយើងចេះគោរពយើងចេះចិញ្ចឹមភិក្ខុសង្ឃអីយើងចេះ
ឧបធម្មតែគ្រឿងវិបស្សនាមិនក៏យើងអត់អត់ព្រមធ្វើណាវាមកពីអីវាមកពីអីម៉េចវាមកពីអីបានជាវិបស្សនាមិនព្រមធ្វើម៉េចអឺអាអត់យល់អត់ដឹងនេះគេហៅថាម៉េចហ៎ដឹងហើយអាអត់យល់អត់ដឹងនេះគេហៅអវេជ្ជាឃើញទេនឹងមកវាយើងវាអវេជ្ជាហើយទៅលោតថាអអ្នកបងអវេជ្ជាខឹងតែលើនឹងងូតែលើនឹងអីថ្ងៃក្រោយលេងយីរោហ្នឹងថាបានទេអវិជ្ជាគឺមកអំពីអវិជ្ជាហើយអវិជ្ជានេះវាចេះតែរស់រៀនមានជីវិតចេះតែរស់ឲ្យរវើកព្រោះអីហ៎ដែលអវិជ្ជាវាចេះតែរស់ទៅរហូតមិនឲ្យយើងធ្វើវិបស្សនាអីទេហ្នឹងមកវារស់អញ្ចឹងដោយសារអីហ៎អមេនហាវាគឺអីអណ្ដងហើយដឹងអាហាដំបងផងអស់គឺការសែកគប់ខោគឺការសែកគប់របស់យើងបែរជាអត់ត្រូវឯងបានជាយើងអត់ធ្ងន់ក្នុងការចម្រើននៅវិបស្សនាយើងមកពីអាដំបងគឺការសែកគប់យល់ទេអញ្ចឹងមកពីការសែកគប់របស់យើងបែរជាអត់ត្រូវបានជាវាអត់មានអាទឹកចិត្តមួយខំប្រឹងចម្រើននៅវិបស្សនាទេអញ្ចឹងយើងត្រូវស្រាវជ្រាវតើយើងត្រូវសែកគប់មិនដើម្បីឲ្យចិត្តរបស់យើងធ្ងន់ក្នុងការចំរើដល់តែយើងដែលយើងស្វែងរកការសែកគប់ត្រូវមកអាការសែកគប់ត្រូវណាវាជាអាហារនៃអីវាជាអាហារនៃអីជាអាហារនៃការស្ដាប់នៅព្រះធម៌ដែលយើងស្រឡាញ់អ្នកណាយើងចង់តែស្ដាប់អ្នកនឹងអញ្ចឹងឯងអ្នកនឹងទូលមានធ្វើតាមដែរតាមដោយសារយើងសែបគុកនឹងឯងវាត្រូវយល់ទេដល់តែស្ដាប់ធម៌ហើយយ៉ាងម៉េចទៀតមានសទ្ធាដែរអត់មានកាលណាមានសទ្ធាជឿជាក់ទៅលើអ្នកដែលយើងសែបគុកបានត្រឹមត្រូវហើយអញ្ចឹងវាសម្បូរតដោយអយោនិសោមនសិការឬក៏យោនិសោមនសិការឃើញវាសម្បូរតដោយយោនិសោមនសិការហើយយោនិសោមនសិការនេះជាអាហាររបស់អេគឺសតិនិងសម្បជញ្ញៈគឺអត់ធ្វេសប្រហែសអត់ភ្លេចភ្លៀងស្មារតីទេមានសេចក្តីដឹងខ្លួនតែរហូតថាអាត្មាអញត្រូវធ្វើនេះអាត្មាអញត្រូវធ្វើនោះដើម្បីឲ្យកុសលធម៌នឹងឯងចំរើនដើម្បីឲ្យលះបង់នៅអភិជានឹងតោតោមណោះអញ្ចឹងអសតិនិងសម្បជញ្ញៈនោះក៏វាទៅជាអាហាររបស់ឯងការសង្រួមនៅអិន3ភ្នែកតិចចមោះអណ្ដាតកាយចិត្តឃើញទេសូមបីទៅក្នុងឥរិយាបថដើរក៏ដោយអង្គុយក៏ដោយឬក៏ឈរក៏ដោយឬក៏ដេកក៏ដោយគឺអសតិនិងសម្បជញ្ញៈនឹងមានសេចក្តីដឹងខ្លួននឹងភ្លេចភ្លៀងស្មារតីណាគឺថាអត់ឲ្យអភិជានឹងតោមណោះកើតតាមផ្លូវភ្នែកទេ
ើយនឹងវារួមភ្នែកបាត់ហើយមែនណាអត់ឲ្យវាកើតតាមផ្លូវត្រជាទេមិនយើងបិទភ្នែកទេយើងបើកភ្នែកក៏ប៉ុន្តែយើងបិទទ្វារភ្នែកដោយការសង់រួមមិនឲ្យអភិជានឹងទោមនោះកើតហេតុអីបានជាព្រះអង្គទ្រង់សម្ដែងយ៉ាងនេះវាមានអ្នកខ្លះខណៈដែលកំពុងតែឃើញអភិជាវាកើតដល់អភិជាវាកើតជួននៅពេលនោះវាចត់តេហើយទៅចត់តេទៅទៅណាអញ្ចឹងគឺអាបាយភូមិហើយហ្នឹងឬក៏វាមិនអភិជាវាមិនកើតទេតោមនោះវាកើតហើយលោតពេលនោះដាច់ខ្យល់ប៉ិតព្រឹបទៅយើងមិនមើលដឹងណារឿងស្លាប់នេះអញ្ចឹងកុសលធម៌ដែលយើងបានធ្វើប្រមាណនោះវាចោលអស់រោលីងទៅយើងទៅសោយនៅក្នុងអបាយភូមិអញ្ចឹងទៅណាព្រះអង្គស្រីវព្រះអង្គស្ញើបនៅអារឿងនឹងទេបានទៅថាអញ្ចឹងសង្រួមសង្រួមតាមផ្លូវភ្នែកទៅជាចមោះអណ្ដាតកាយចិត្តដល់យើងសង្រួមអញ្ចឹងទៅអញ្ចឹងវាអាការសង្រួមភ្នែកទៅជាចមោះអណ្ដាតកាយចិត្តនេះជាអាហារនៃអីនៃសុចរិត3សូមបីទៅវាបិចេញតាមផ្លូវកាយក៏វាជាសុចរិតមិនយ៉ាងបិចេញតាមផ្លូវវាចាក៏ជាសុចរិតហើយបិចេញតាមផ្លូវចិត្តហ្នឹងក៏ជាសុចរិតពីព្រោះអាកាយវាចាហើយនឹងចិត្តនេះវាជាទ្វាររបស់កុសលកម្មនិងអកុសលកម្មឯទ្វារ6ភ្នែកតជាចមោះអណ្ដាតកាយចិត្តវាជាទ្វាររបស់រូបធម៌និងនាមធម៌ដល់ប៉ះនេះចឹងឯទ្វាររបស់កុសលកម្មនិងអកុសលកម្មវាមាន3គឺកាយទ្វារ1វាចិត្តទ្វារ1និងមโนទ្វារ1អើបើទ្វារទាំង3ហ្នឹងណាមួយក៏វាសច្ចរិតអញ្ចឹងអាសច្ចរិតទាំង3ហ្នឹងវាជាអាហារនៃអីនេះឃើញទេនៃសតតបឋានឃើញទេឃើញទេសតតបឋានត្រូវកើតឡើងដែលមានសច្ចរិត3នឹងឯងជាអាហារឃើញទេអញ្ចឹងបានថាយោនិសោមនសិការៈជាមួយនឹងសមាធិចិត្តនឹងនៅក្នុងទ្វារណាមួយដែលសម្លឹងយកនៅលក្ខណៈរបស់រូបធម៌និងនាមធម៌មโนទ្វារវិថីនឹងគឺមโนទ្វារវិថីនឹងបើនិយាយអំពីកម្មគឺជាមโนកម្មដែលជាសច្ចរិតអានឹងឯងដែលជាបច្ច័យញ៉ាងឲ្យសតិនិងបញ្ញាដែលជាសតបដ្ឋានកើតឡើងកំណត់ដឹងនៅលក្ខណៈរបស់រូបធម៌និងនាមធម៌ហើយបញ្ញានោះបានដឹងថែមទៀតថាអោរូបធម៌និងនាមធម៌នេះមិនមែនជាសត្វមិនមែនជាបុគ្គលដូចពីជាព្រះដ៏មានប្រភេទព្រះអង្គទ្រង់សម្ដែងអញ្ចឹងមិនមែនជាអាត្មាអញឃើញទេមโนធ្វើវិបស្សនានៅពេលដែលសតិនិងបញ្ញាកើតឡើងក៏ប៉ុន្តែយើងមានអាមនោសុចរិតដែលមានយោនិសោមនសិការៈខណៈនឹងយើងកំពុងស្បេតមកសម្លឹងរូបធម៌និងនាមធម៌ទៅគិតរឿងទៅសម្លាប់ដែរណាទៅគិតទៅបំផ្លាញអ្នកណាមានដែរអត់មាននេះគឺបដោតទៅរួចទៅធ្វើកម្មដ្ឋានរូបធម៌និងនាមធម៌អញ្ចឹងមโนទ្វារមโนសុចរិតហ្នឹងគឺបរិសុទ្ធណាឃើញទេអត់មានបំណងចេតនាដើម្បីទៅ
អីណាអកុសលណាទេសូម្បីតែនឹកគិតថាទៅខឹងនេះទៅទៅចង់បាននេះនោះក៏វាអត់មានឃើញទេនេះឯងដែលជាអាហាររបស់សតបថាហើយយើងមិនយើងអត់មានយោនិសោមនសិការៈទេអញ្ចឹងមានសុចរិតមកពីណាឃើញទេបើអត់មានសុចរិតទេអង្គុយតែរឿងថានេះចេះនោះចោះនេះចោះសតបថាកើតដែរបើសតបថាមានសុចរិតបីជាអាហារណាហ្នឹងហើយដល់តែសតបថាកើតគឺវិបស្សនានឹងឯងកើតដែរមែនទេដល់វិបស្សនាកើតសតបដ្ឋានកើតអញ្ចឹងជាអាហារនេះអីពោឆង្គៈឃើញទេអាពោឆង្គៈហ្នឹងដូចនិវរណៈចែកខាងផ្នែកអកុសលគឺនិវរណៈគន្តិក្លិបផ្នែកកង្សាគឺថាសតបដ្ឋានរត់ទៅរកពោឆង្គៈហេតុអីបានជាព្រះអង្គមាននិយាយសមបធានមាននិយាយអធិបាទអីហ្នឹងចាប់មាននិយាយឥន្ទ្រី5ពលៈ5ព្រះអង្គវឹកឡើងពីសតបដ្ឋានដល់ពោឆង្គៈពីព្រោះពោឆង្គៈនេះគឺជាគុណធម៌អង្គធម៌សត្វតែជាបៈនៃគុណធម៌ដើម្បីហក់ទៅរោមៈហក់ទៅរោមៈបានជាព្រះអង្គលើករួចកន្លែងនឹងគឺពោឆង្គៈគឺយើងប្រែមកថាអង្គនៃការត្រាស់ដឹងតើត្រាស់ដឹងនោះគឺមគ្គណាបងប្អូនចាណាអញ្ចឹងធម៌មុននឹងមគ្គនោះវាមានអង្គរបស់នៃការត្រាស់ដឹងនៃមគ្គនោះបានវាហក់ទៅរួមមគ្គណាយល់ទេនឹងហើយដល់ទៅពោឆង្គៈនឹងកើតឡើងបានមកឃើញទេពោឆង្គៈនឹងកើតឡើងបានមកអញ្ចឹងជាអាហារនៃអីពោឆង្គៈជាអាហារនៃអីអវិជ្ជានិងវិមុតតែគេញ៉េវិជ្ជាសំដៅយកមគ្គអែវិមុតសំដៅយកផលយល់បានទេហើយវិមុតនឹងជួនកាលថាផលក៏បានព្រះនិព្វានក៏បានឃើញទេអញ្ចឹងបានជាអ្នកដែលចម្រើននៅវិបស្សនាដែលដល់ដល់កន្លែងពួកឆង្គៈហើយណាបងប្អូនចានៅខណៈនឹងយកគៀវិចរត្រូវកាន់យកនៅអារម្មណ៍ដែលជាសាមញ្ញនិយាយថាត្រៃលក្ខនឹងយកអារម្មណ៍ណាមួយយកគៀវិចៈខ្លះក៏លោកចាំចាប់យកនៅអនិច្ចំក្នុងវិបស្សនាហ្នឹងគឺកាន់យកនៅអនិច្ចំយកគៀវិចរខ្លះកាន់យកនៅទុក្ខំយកគៀវិចរខ្លះកាន់យកនៅអនត្តាយល់ទេចឹងបើយកគេវិចរដែលជាអ្នកចម្រើននៅវិបស្សនាកាន់យកនៅវិបស្សនាដែលមានអនិច្ចំនឹងឯងមកជាអារម្មណ៍អញ្ចឹងវិបស្សនានឹងព្រះអង្គលោកហៅថាអ្នកនឹងគឺចម្រើននៅអនិមិត្តតឃើញទេអនិមិត្តតសមាធិអនិមិត្តវិមោឃើញទេអនិមិត្តសមាធិឬក៏អនិមិត្តវិមោឃើញទេគឺរួចផុតដោយការមិនមាននៅនិមិត្តនឹងចំពោះអ្នកដែលអ្នកចម្រើននៅវិបស្សនាកាន់យកនៅខណ្ឌបញ្ចក
ថាជារបស់មិនទៀងអាហ្នឹងគឺអញ្ចឹងគឺដល់តែដល់វិមោកក៏ហៅថាអនិមិត្តវិមោកជួនកាលក៏លោកខាងសមថៈហ្នឹងក៏លោកហៅថាអនិមិត្តសមាធិយល់ទេអញ្ចឹងអញ្ចឹងអនិមិត្តវិមោកនេះគឺជាឈ្មោះរបស់ព្រះណេបអស់របស់មេយល់ទេអញ្ចឹងរបស់មេហ្នឹងគឺរួចផុតដោយមិនមាននៅនិមិត្តហើយព្រះនិព្វានដែលជាអារម្មណ៍របស់មេហ្នឹងព្រះនិព្វានហ្នឹងគេហៅថាអនិមិត្តណេបពៀនអាហ្នឹងគាត់តែរឿងអស់ហ្នឹងគឺយើងកុំបាច់ចង់ដឹងអីអីច្បាស់លាស់អីទេគាត់តែដឹងទៅពីព្រោះជីវាមានចំពោះអ្នកដែលប្រតិបត្តិនៅវិបស្សនាវាត្រូវមានសភាពទៅយ៉ាងហ្នឹងឯងហ្នឹងណាគាត់តែយើងទាំងអស់គ្នាហ្នឹងគឺថាដើម្បីឲ្យបានដល់អឋានៈនឹងហ្នឹងជាពិសេសគឺថាត្រូវឲ្យមានសតិនិងបញ្ញាមកកំណត់ដឹងមុនដំបូងគឺរូបធម៌និងនាមធម៌ដើម្បីបំបែកនៅខណៈសញ្ញាដែលជាសកាយតិដ្ឋិថាជារបស់យើងឬក៏ថាជាយើងឬថាជាខ្លួនយើងត្រូវបំបែកអានឹងមុនគេហើយបំបែកបានដោយកាន់យកការសម្លឹងនៅលក្ខណៈរបស់រូបធម៌និងនាមធម៌ក្នុងវិថីណាមួយក៏បានឲ្យតែបានចាប់កំណត់នៅលក្ខណៈរបស់រូបធម៌និងនាមធម៌ក្នុងវិថីណាមួយហើយអាវិថីដតីទៀតហ្នឹងក៏វាដូចគ្នាដែរយល់ទេអញ្ចឹងខ្ញុំធ្លាប់ស្គាល់បងសរិនអីអញ្ចឹងទៅដល់តែខ្ញុំជួបនៅភ្នំពេញខ្ញុំស្គាល់ដែរវានៅតែស្គាល់អញ្ចឹងមានអីព្រោះលក្ខណៈរូបធម៌និងនាមធម៌វានៅតែដល់ដែលទោះទីវានៅត្រង់ទ្វារភ្នែកក៏លក្ខណៈវាតែប៉ុណ្ណឹងវាប្រមនៅត្រង់ទ្វារត្រជាក៏លក្ខណៈវានៅតែដល់ដែលអញ្ចឹងការកំណត់ដឹងនៅលក្ខណៈរបស់រូបធម៌និងនាមធម៌ត្រង់ទ្វារណាមួយក៏ដោយឲ្យតែយើងស្គាល់ហើយដូចជាយើងស្គាល់រូបធម៌និងនាមធម៌ដែលប្រពិតនៅក្នុងទ្វារទាំង5មួយដោយស្វ័យប្រវត្តិឃើញទេគណៈកណៈនេះសមាធិនឹងគឺចំពោះអ្នកដែលចម្រើននៅសមថៈជាបាទនៃវិបស្សនាចឹងលោកហៅថាអីទៅលោកហៅដាក់សមាធិបដៅទៅចឹងទៅកូនចាវិមោនេះសំដៅយោមេមេហើយព្រះនិព្វានដែលជាអារម្មណ៍របស់មេហៅថាអនិមិត្តណេបពៀនចឹងទៅកូនចាណាណែអានឹងគឺដំណើរក្រសែអញ្ចឹងមិនកាន់យកអនិច្ចំទុក្ខំអនត្តាទាំង3ហកតរោមេអត់មានទេអត់មានទេគឺកាន់យកនៅអារម្មណ៍នៃត្រៃលក្ខណ៍ហ្នឹងណាមួយណាអ្នកគ្រូគឺនឹងនៅពេលដែលពោចដល់អកណៈដែលពោចឆង្គៈហ្នឹងដែលមានអង្គនៃការត្រាស់ដឹងហ្នឹងហ្នឹងគឺគៀកនឹងមេអែគៀកនឹងមេអែហើយមុននឹងដល់មេហ្នឹងទៀតអាចន្លោះនឹងដែលទៅហកតរោមេហ្នឹងអាចន្លោះដែលចន្លោះដែល
ទៅវាមិនដល់មេគាត់ទៅវាហក់ទៅហ្នឹងអានឹងអីគេហៅកោត្រភូកោត្រភូចឹងចាំដល់ពីភូឆន្ទៈទៅមេមានកោត្រភូនៅកដានអានឹងគឺជាចន្លោះនៃតំណតំណនៃសង្ខានិមិត្តហើយនឹងអសង្កតៈគឺព្រះណពពៀនហើយកោតភូហ្នឹងយើងនិយាយទៅយើងនិយាយទៅគឺថានិយាយឧទាហរណ៍តិនិយាយឧទាហរណ៍ស្រួលយល់ហ่ะគឺថាកោតភូនេះអាហ្នឹងដែលវិបស្សនារបស់យើងចូលទៅក្នុងមគ្គវិថីហីណាដែលយើងនិយាយកោតភូហ្នឹងណាមាននេះទៅវិបស្សនាយើងចូលនៅក្នុងមគ្គវិថីហើយខ្ញុំឮបងអូននិតម៉ោងមុននឹងនិយាយមគ្គវិថីហ្នឹងមគ្គវិថីវាមានបរិកម្មវាមានឧបចារៈអនុលោមកោតភូហើយនឹងមគ្គទី5ណាហ្នឹងហើយកោតភូហ្នឹងគឺវិបស្សនាបរិកម្មឧបចារៈនិងអនុលោមអាហ្នឹងគឺជាវិបស្សសនាហើយនឹងហើយជាវិបស្សនាយើងចង់ហៅថាអនុលោមទាំងអស់ក៏បានអីនឹងគាត់តែឲ្យយើងដឹងថាទាំងអស់នឹងមានសង្ខារនិមិត្តមកជាអារម្មណ៍ណាស់អ្នកគ្រូហើយដល់តកោតភូដល់តែវិបស្សនាដែលជាបរិកម្មឧបចារៈអនុលោមដែលមានសង្ខានិមិត្តមកជាអារម្មណ៍សង្ខានិមិត្តហ្នឹងគឺសភាពនៃអនិច្ចំទុក្ខំអនត្តាណាមួយហ្នឹងណាគឺយើងកាន់យកនឹងចឹងទៅហើយដល់តកោតភូគឺជាវាដូចជាបន្លាយទឹកអញ្ចឹងបន្លាយទឹកពីនឹងទៅដល់នងអញ្ចឹងហើយយើងបើរត់ពីចម្ងាយលោតទៅដល់ដែរទៅមិនរួចទេធ្លាក់ទឹកហើយយល់ទេអញ្ចឹងត្រូវការមិរួថ្នោលអស់គឺថាទីងពងមកដើមអីមកណាហ្នឹងយើងរត់ពីចម្ងាយមកយើងបុកអាពីងពងយឹតទៅយើងហក់ទៅតែម្ដងអញ្ចឹងអាពីងពងនោះវាទៅប្រេតយ៉ាងណែមែនវាចាប់អូបានពីងពងនោះបវត្តយើងទៅយល់ទេអញ្ចឹងនៅពេលដែលយើងវត្តយើងទៅយើងប្រឡែងពីងពងអញ្ចឹងខ្លួនយើងវាទៅវវាទៅបង្អោនទៅផុតពីដីខាងនេះឬអត់ផុតហើយហើយពីងពងក៏អត់មានជាប់ទៅដែរអញ្ចឹងយើងនៅក្នុងអាកាសកំពុងហក់ទៅរត់ទៅដីមកខាងទៀតគាត់តែយើងសម្លឹងមកខាងនេះឬសម្លឹងទៅខាងនោះខាងនោះនឹងឯងដែលកោតប្រភូបលែងនៅសង្ខានិមិត្តទាញយកព្រះនិព្វានដែលជាសង្អសង្កតធម៌មកជាអារម្មណ៍គាត់តែឃើញព្រះនិព្វាននឹងយើងបានទៅដល់ហើយនៅវាកំពុងតែនៅលើអាកាសហ្នឹងដែលអោហ្នឹងយល់ទេអញ្ចឹងហ្នឹងហើយដល់តែយើងទៅធ្លាក់មកដុកអាក្ដុកទៅលើដីខាងនោះហ្នឹងអាក្ដុកដែលជើងយើងប៉ះដីដំបូងពងអស់នឹងឯងគឺជាមគ្គដែលប៉ះដីហ្នឹងដូចព្រះនិព្វានដែលមានជាអារម្មណ៍របស់មគ្គអញ្ចឹងយល់ទេអញ្ចឹងមានព្រះនិព្វានមកជាអារម្មណ៍ហើយក៏មិនទេទៅដល់ហើយនៅ
នឹងឯងអាត្រង់កន្លែងនឹងឯងដែលយើងពោលថាការរលត់នៅរាគៈឈ្មោះថាព្រះនិព្វានការយើងពោលនឹងខោយើងពោលអញ្ចឹងអត់ទៅព្រះសារបុត្រព្រះអង្គលោកសំដែងអញ្ចឹងក៏ទៅលោកជាព្រះរហន្តលោកអត់ខុសទេក៏ទៅយើងដែលយើងពោលថាការអស់រាគៈទោសៈនិងមោហៈគឺជាព្រះនិព្វានអញ្ចឹងយើងមើលនៅពេលដែលកោតភូដែលយើងស្ពងសំឡឹងទៅកោកខាងនោះមិនអញ្ចឹងហ៎ក៏ទៅអត់តាន់ទៅដល់ទេណាមានអាត្រើយដីខាងនោះមកជាអារំដូចកោតភូមានព្រះនិព្វានមកជាអារម្មណ៍ខណៈដែលកោតភូគិលេសយើងនៅមានឬអត់បើនៅមានហើយទៅបើនៅមានអញ្ចឹងទៅកាន់យល់ព្រះនិព្វានមកជាអារម្មណ៍ហ្មងបើយើងថាការអស់ទៅនៃរាគៈទោសៈនិងមោហៈឈ្មោះតែព្រះនិព្វានហើយយើងអត់តាន់អស់ផងឃើញទេឃើញវាផ្ទុយគ្នាអញ្ចឹងអញ្ចឹងយើងមិនអាចពោលមកថាការអស់នៃរាគៈទោសៈនិងមោហៈឈ្មោះថាព្រះនិព្វានអត់បានទេព្រះសារបុត្រលោកសំដែងអញ្ចឹងមែនក៏ប៉ុន្តែព្រះអរហន្តលោកមិនដែលយល់ខុសទេមិនអញ្ចឹងអ្នកគ្រូក៏តែយើងយកមកនិយាយយើងមកយកមកនិយាយដោយការយល់ខោឃើញទេមកយល់ខោអាត្រង់កន្លែងកោតភូនោះបើកោតភូមានព្រះនិព្វានមកជាអរំត្រូវអស់គេលេះត្រូវអស់រាគៈទោសៈនិងមោហៈមិនអញ្ចឹងពីព្រោះមានព្រះនិព្វានមកជាអរំហើយក៏តែកោតភូមានតន់អស់ហើយណាអានឹងឯងដែលយើងពោលថាកាអស់រាគៈកាខ្សែទៅនៃរាគៈទោសៈនិងមោហៈជាព្រះនិព្វានអត់ត្រូវទេចឹងបានព្រះអធិកថាលោកបញ្រៀនឲ្យយើងយល់ឲ្យយើងថាដែលថាព្រះសារបុត្រថាការអស់ទៅនៃរាគៈជាឈ្មោះព្រះនិព្វានការអស់ទៅនៃទោសៈមោហៈជាឈ្មោះព្រះនិព្វានបានសេចក្តីថារាគៈនេះឯងរមែងអស់ទៅដោយធម្មជាតិណាធម្មជាតិនោះឯងរមែងអស់អាស្រ័យព្រះនិព្វានគេប្រើពាក្យអាស្រ័យនេះបានត្រូវយល់លេងចឹងខានិមិតសង្កតៈនៅពេលដែលលេងនឹងហើយបានអាចទៅចាប់យកអសង្កតៈគឺព្រះនិព្វានមកជាអារម្មណ៍បើសិនជាកោតភូអត់ទាញយកព្រះនិព្វានមកជាអារម្មណ៍បានទេមិអត់អាចកើតបានមានព្រះនិព្វានមកជាអារម្មណ៍ទេយល់ទេអញ្ចឹងហ្នឹងដោយសារកោតភូបលែងសង្ខានិមិត្តនេះឯងបានអាចមានអសង្កតៈមកជាអារម្មណ៍បានអញ្ចឹងបានជាយើងមើលឧទាហរណ៍ដែលបលែងចោលអស់គឺភ្នែកបាញ់ទៅរកខាងនោះមែនទេគ្មានបាញ់មករួមកនេះទេអត់មានទេអានឹងឯងដែលស្មើនឹងថាកោតភូនៅមានកិលេសដែលមានព្រះនិព្វានមកជាអារម្មណ៍យល់ទេអញ្ចឹងគណៈដែលកំឡុងនៃវិបស្សនាកំឡុងវិបស្សនាតាំងអំពីកំណត់ដឹងនៅរូបធម៌និងនាមធម៌ឥឡូវបងតអស់នឹងវិបស្សនានេះ
ូនណាអត់ទេតែដោយកម្លាំងនៃវិបស្សនាអញ្ចឹងបានគេប្រើព្រះអង្គប្រើពាក្យអនុឡោមឃើញទេគឺថាវិបស្សនាបានអនុឡោមនៅវិបស្សនាទាំងអស់តាំងពីកំណត់ដឹងនៅរូបធម៌និងនាមធម៌មកជាកម្លាំងដើម្បីហកអញ្ចឹងដែរដែលបលីព្រះអង្គប្រើពាក្យថាបហិតតតាឬក៏បហិតតតោមានចិត្តបង្អោនទៅកាន់ព្រះនិព្វានបថយនឹងអត់មាននិយាយរឿងតេតិនអកុសលអីទេគុណចាស់គឺសិតតែកំឡុងនៃវិបស្សនាទរងមគ្គកណាកណាកណាមគ្គដែលអាចសមុជ្ឆេទនៅកិលេសបានមិនមែនមកពីមគ្គជាអធិបតីទេគឺមគ្គមានព្រះនិព្វានមកនេះព្រះនិព្វានជាធ្វើជាអារម្មណ៍របស់មគ្គផងនិងញ៉ាំងឲ្យមគ្គសម្រេចកិច្ចក្នុងការសមុជ្ឆេទកិលេសផងឃើញទេកណ្ណាកណ្ណាត្រូវហើយកណ្ណាកណ្ណាអញ្ចឹងក៏បានដែរគាត់តែខ្ញុំកណ្ណាគឺត្រូវឲ្យដឹងថាព្រះថាថាលោកវិជាអីថាព្រះនិព្វាននេះជាអារម្មណ៍របស់មគ្គផងហើយធ្វើឲ្យមគ្គសម្រេចកិច្ចក្នុងសកាសមុជ្ឆេទកិលេសផងឃើញទេបើអត់មានពេលនិព្វានមកជាអារម្មណ៍ទេមគ្គមិនដឹងទៅទីជាសមុជ្ឆេទអីកើតទេហើយដែលមគ្គមានពេលនិព្វានជាអារម្មណ៍ដោយសារមានកោត្រភូដែលបានព្រះនិព្វានមកជាអារម្មណ៍ជាមុនបានជាមគ្គនឹងកើតមកគណៈមានព្រះនិព្វានបានបើអត់មានកោត្រភូទេក៏មគ្គអត់បានបាទមកអំពីវិបស្សនាដែលកំណត់ដឹងនៅរូបធម៌និងនាមធម៌ហើយវិបស្សនានឹងបើសិនជាប្រគល់ម្ចាស់មិនដាក់ធុរៈទេវិបស្សនានឹងគឺចេះតែចម្រើនណាចម្រើននឹងអាចស្រាវជ្រាវថាតើរូបធម៌និងនាមធម៌ដែលមិនជាអញនេះមិនគួរវាចេះតែកើតមកអញ្ចឹងឃើញទេអានឹងគឺកម្លាំងនៃបញ្ញាវាចេះតែដោះដាលអញ្ចឹងណាប្រគល់ម្ចាស់ចិត្តដោះដាលូតលាស់ចាបើវាមិនមែនអញទេហើយមិនក៏រូបធម៌វាចេះតែកើតនាមធម៌ចេះតែមកកើតអញ្ចឹងវាកើតមកពីណាបើវាមិនមែនអញទេបានវិបស្សនាកើតមួយទៀតគឺថារូបធម៌និងនាមធម៌នេះកើតអំពីបច្ច័យយល់ទេអញ្ចឹងហើយអាបច្ច័យខ្ញុំបញ្ជាក់ហើយវាមានហេតុអតីតតដែលញ៉ាំងឲ្យ
ផលគឺខណ្ឌបញ្ចកបច្ចុប្បន្នកាលណាមានខណ្ឌបច្ចុប្បន្នអញ្ចឹងវាត្រូវមានបច្ច័យបច្ចុប្បន្នដើម្បីញ៉ាំងនៅខណ្ឌនឹងឲ្យបច្ចុប្បន្ននឹងឲ្យប្រព្រឹត្តទៅអាដែលដែលខណ្ឌកំពុងតែប្រព្រឹត្តទៅដោយបច្ច័យបច្ចុប្បន្ននោះនោះក៏វាមានហេតុបច្ចុប្បន្ននៃផលដែលជាខណ្ឌបញ្ចកអនាគតយល់ទេចា៎វាទៅតែមានព្រោះយើងអត់បានលះបង់ទេយើងថាអត់មានយ៉ាងមិនកើតពីព្រោះអនុស័យវាទៅតែមានហើយមិនចឹងគឺណាឲ្យតែមានវាចូលនៅក្នុងអាទិសស្អីបាត់យើងថាការកើតគឺជាហេតុការកើតជាបច្ច័យនៃការកើតកិលេសនឹងអាការកើតអាហេតុបច្ចុប្បន្នដើម្បីខណ្ឌអនាគតហើយបើសិនជាយើងយល់ដឹងអញ្ចឹងយើងថាអូអញ្ចឹងព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងឲ្យយើងមានការលះបង់គឺលះបង់អាហេតុបច្ចុប្បន្នដើម្បីខណ្ឌអនាគតតន់យើងកំពុងជួបព្រះយល់ទេអញ្ចឹងហើយបើសិនជាយើងលះបានចេះតែលះបានទៅហើយបងប្អូនចា៎ហ្នឹងអញ្ចឹងវាទៅឃើញរូបធម៌និងនាមធម៌កើតឡើងអំពីបច្ច័យអបច្ច័យដែលនិយាយមិនណាហើយធម្មតាវិបស្សនាញាណកាលណាបានដឹងថារបស់ណាដែលកើតអំពីបច្ច័យគឺរបស់នឹងត្រូវតែរលត់ព្រោះរលត់នៅបច្ច័យឃើញនេះបងចា៎អាការរលត់នឹងឯងដែលជាព្រះអាស្រ័យព្រះនិព្វានអញ្ចឹងបានគេដឹងថាអូអ្នកចម្រើននៅវិបស្សនាហើយនឹងការស្ដាប់ព្រះដ៏មានភាពអញ្ចឹងព្រះនិព្វានមានពិតគឺការរលត់នៅបច្ច័យទើបសភាវៈខណ្ឌរូបធម៌និងទេមធម៌រលត់ទៅបានអញ្ចឹងមានតែទិសដៅទៅកាន់ព្រះនិព្វានទេដែលអាចរួចផុតចាកទុក្ខបានប៉ុន្តែសួរថាបានដល់ព្រះនិព្វានហើយនៅថាណៅឯងក៏ប៉ុន្តែគេឃើញការកើតនិងការរលត់អញ្ចឹងបានសមាទិដ្ឋិរបស់អ្នកដែលឃើញការកើតនិងការរលត់ហ្នឹងព្រះអង្គលើកតម្កើងស្មារតីនឹងចូលលក្ខសោតាបានឃើញទេទៅណាគណៈរឿងសត្វបុគ្គលនោះវាលេងតាំងពីយើងកំណត់រូបធម៌និងនាមធម៌បានហើយលេងកាន់យកសត្វបុគ្គលហើយគឺថាយើងក្រាន់តែមកយកមកនិយាយគ្នាបានគន្តែឲ្យការប្រកាន់ថាជាសត្វបុគ្គលដោយលើកមុនទៀតដោយទិដ្ឋិគឺអត់មានទេអោះអត់ដឹងទេព្រោះសមថៈមានបញ្ញត្តិមកជាអារម្មណ៍បាទទោះជាសមថៈនឹងមានការបំបែកនៅខណៈសញ្ញាអីក៏ដោយមានខ្លះណាកូនចាណាក៏ប៉ុន្តែមិនអាចមកបំបែកខណៈសញ្ញាឲ្យថាមិនមែនជាសត្វមិនមែនជាបុគ្គលអត់បានទេព្រោះវានៅកាន់យល់នៅបញ្ញត្តិនឹងចំពោះសមថៈបាទមានកម្មដ្ឋានហ្នឹងឯងជឿណាអញ្ចឹងឯងអញ្ចឹងគឺយើងចោលវិកសនាអត់បានទេ
ថ្នោលនឹងគឺកម្លាំងនៃអនុលោមរបស់វិបស្សនាវិបស្សនាដែលព្រះគុណចាស់ខំប្រឹងតាំងពីណាពីណីហ្នឹងទៅប្រមូលកម្លាំងត្រង់ដែលក្លែងកោត្រភូនឹងដែលប្រឡែងដូចថាវាមានកម្លាំងថាត្រូវតែទៅកាន់ព្រះនិព្វានអាហ្នឹងហើយអាសន្ទុះដែលទៅបានហ្នឹងគឺសន្ទុះដោយកម្លាំងនៃវិបស្សនាដែលព្រះគុណចាស់បានអប់រំតាំងពីណាពីណីមកដល់ហ៊ានឲ្យព្រះគុណម្ចាស់ហ៊ានលែងនៅសង្ខារនិមិត្តដូចជាព្រះគុណម្ចាស់អញ្ចឹងប្រមាណឆ្នាំហើយនេះដែលព្រះគុណម្ចាស់ថាមកបានបួសឲ្យបានមករៀននេះព្រះគុណម្ចាស់ហ៊ានបើអត់មានម៉ូតូជិះព្រះគុណម្ចាស់ហ៊ានមុនដោយបាទជើងមកដល់សាលារៀនធ្វើម៉េចឲ្យតបានមកដល់ហើយលោកលោកដតីហ៊ានដែរវាអត់ហ៊ានទេណាគន្តែព្រះគុណម្ចាស់សំសាននេះលោកហ៊ានណាលោកហ៊ានលោកហ៊ានគឺថាបើមានម៉ូតូដូចលោកមុនដែរឃើញទេដោយលោកមួយអង្គលោកតាគេហៅលោកតាបាទធំអញ្ចឹងលោកនៅចំការដងហើយលោកគ្រូធំយើងបរៀននៅវត្តអណាឡោមហ្នឹងណាលោកពលឹមឡើងបានឆាន់បបោយ៉ាគូអេរួចលោកបិណ្ឌបាតហ่ะលោកបិណ្ឌបាតតាមផ្លូវហ្នឹងឯងលោកបានតាមផ្លូវទៅរហូតមករេតាំងបើមកគ្មានបានជិះម៉ូតូហើយបានជិះកង់អីទេគឺថាបិណ្ឌបាតបណ្ដាពេលលមួមប៉ុណ្ណាលោករកកន្លែងឆាន់ឆាន់លៀងបាតតាមត្រូវគូមកតាមត្រូវលោកមុនដើររាល់ថ្ងៃរាល់ខែពុទ្ធបរិស័ទអត់មានដឹងទេមកដើម្បីមករៀនឃើញទេមកដល់ថ្ងៃក្រោយមកបានពុទ្ធបរិស័ទលោកដឹងអីចឹងទៅគេចាំទទួលលោកនៅត្រង់កន្លែងនេះអីអញ្ចឹងទៅក៏លើលោកដូចសគួតហើយតាមើលឮសឺតសគួតហើយនេះលោកតាសំសានយើងនេះក៏ដូចគ្នាដែរហ៊ានគិតរឿងអីទេគឺមកពីអីបានជាគុំចាស់ហ៊ានធ្វើអញ្ចឹងវាមានការអសមមកវាមុនណាអញ្ចឹងវិបស្សនាក៏ដូចគ្នាឲ្យតើយើងមានការចម្រើននៅវិបស្សនាអាកម្លាំងនៅវិបស្សនានោះដល់វាគ្រប់គ្រាន់ដល់ព្រមហ៊ានប្រឡែងនៅសង្ខារនេះមិនដោយគ្មានអាលោះអាឡៃអីបានទេអាការដែលយើងប្រឡែងនៅសង្ខារនេះមិននឹងឯងអសង្កតធិបក៏មកប្រាកត់ជាអារំតែម្ដងអានឹងអញ្ចឹងណាគុណអាថ្នោលនោះវាដូចជាកម្លាំងនៃវិបស្សនាទាំងអស់អញ្ចឹងណាកម្លាំងវិបស្សនាកណាបានដែលយើងឧទាហរណ៍នោះឧទាហរណ៍ដូចមានដែលយើងលោតទៅវាថ្នោលព្រោះលោតអត់ដល់អីចឹងទៅណាគុណចាស់ណែអញ្ចឹងកម្លាំងនៃវិបស្សនាណាលោកបានលេងណាពុទ្ធភូណាកណាលេងថ្នោលអីទាំងអស់អញ្ចឹងទៅភ្នែករបស់លោកបាញ់ទៅរត់ត្រៃខាណោអាត្រៃខាណោដីកោកខាណោឯងស្មើនឹងព្រះណាប់ពៀននឹងឯងនេះស្ដាប់យល់ទេនេះគ្រូអានឹងគឺការប្រតិបត្តិដែលយើងឃើញអញ្ចឹងបានតើយើងប្រតិបត្តិបើយើងគាត់នៅត្រឹមតែមករៀនអីចឹងយើងគ្រាន់តែយល់បាននិយាយតែប៉ុណ្ណឹងគាត់តែយើងអត់ឃើញទេយើងអត់ឃើញទេគាត់តែបើយើងប្រតិបត្តិខាងលោកតបាញ់កន្លងគ្រប់គ្រាន់ហ្នឹងលោកគុណណាគ្រប់គ្រាន់ហ្នឹងហើយ
ដោយកូនចាស់ទៅគ្រប់គ្រាន់បានហ៊ានមុនដើរមកបើមិនចឹងទេមិនហ៊ានទេយល់ទេកូនចាស់ណាណែចឹងគេថ្ងៃនេះក៏អញ្ចឹងសន្និមត់បងទៀតឯណានិយមនៃរបស់ព្រះនិព្វានគឺនិយមនៃគឺសន្តិលក្ខណាគឺស្ងប់អាស្ងប់នេះស្មើនឹងរលត់អារលត់នេះស្មើនឹងមិនមានយល់ទេរលត់អីស្ងប់អីមិនមានអីខណ្ឌក៏វាមិនមានកិលេសក៏មិនមានអភិសង្ខារក៏មិនមានវាអស់រលីងចេះតើមកឲ្យតែពពួកនៃខណ្ឌបញ្ចកអស់រលីងវាត្រូវឆេះអស់រលត់ឈឹងអាស្រ័យព្រះនិព្វានហើយព្រះនិព្វានដែលយើងត្រូវយល់ដែលយើងត្រូវយល់យើងសិក្សាយើងត្រូវយល់គឺយើងត្រូវយល់ពាក្យព្រះនិព្វាននេះ6មុខបានយើងអាចយល់បានឃើញមិនអាចមកថាព្រះនិព្វានគឺជានិរោធសច្ចមួយម៉ាត់ប៉ុណ្ណឹងយល់មកហេយើងការដែលយល់ព្រះនិព្វានណាគឺត្រូវទី1ត្រូវយល់និព្វានស័ព្ទដែលពាក្យថាព្រះនិព្វានស័ព្ទដែលជានិព្វានបញ្ញត្តិនេះអានេះតែព្រះអង្គទ្រង់សម្ដែងព្រះនិព្វានបញ្ញត្តិហ្នឹងយើងត្រូវឲ្យយល់យល់ទេអញ្ចឹងគឺយើងយល់អំពីរឿងព្រះនិព្វានបញ្ញត្តិនេះដោយការស្ដាប់ធម៌របស់ព្រះអង្គមែនទេនឹងដែលយើងយល់ហ្នឹងគឺយើងយល់នៅពាក្យស័ព្ទរបស់និព្វានហ្នឹងឯងដែលយើងស្ដាប់ពីព្រះអង្គដែរអាហ្នឹងមួយមកទៀតយើងត្រូវមកយល់និព្វានដែលមានដោយបរមត្ថអានឹងទី2ឃើញទេអានឹងទី2និព្វានដែលមានដោយបរមត្ថហោទី3យើងមកយល់ព្រះនិព្វានដែលជាអារម្មណ៍របស់មគ្គអានឹងត្រូវយើងយល់ហ្នឹងហោទី4យើងយល់ព្រះនិព្វានដែលជាអារម្មណ៍របស់ផលសមាបត្តិយល់ទេចាអារម្មណ៍របស់ផលសមាបត្តិដូចជាលោកដែលបានសោតតាបណ្ឌបុគ្គលលោកខ្ជិលលួយណៃក្នុងការឃើញលោកចូលនៅក្នុងសោតតាបតិផលសមាបត្តិដែលមានព្រះនិព្វានមកជាអារម្មណ៍ហើយព្រះនិព្វាននឹងមានលក្ខណៈល្អិតល្អិតជាងគ្នាមិនដូចគ្នាទេយល់ទេអទី5ចូល5យើងមកយល់អំពីសកឧបាទិសេសៈណេបពៀនឃើញទេអមកយល់អំពីអនុបាទិសេសៈណេបពៀនព្រះនិព្វានយើងត្រូវមកយល់6ឈ្មោះហ្នឹងឲ្យច្បាស់លាស់មិនត្រឹមមកយល់ថាព្រះនិព្វានគឺនិរោធសច្ចតែមួយម៉ាត់នឹងបានទេអត់ទេនិរោធសច្ចនេះគឺជាអារម្មណ៍របស់ជាព្រះនិព្វានជាអារម្មណ៍របស់មគ្គដែលថានិរោធសច្ចនេះវាត្រូវជាព្រះនិព្វានដែលជាអារម្មណ៍របស់មគ្គព្រះនិព្វានណាដែលជាអារម្មណ៍របស់មគ្គនឹងឯងគេហៅថានិរោធសច្ចហ្នឹង
ក៏តែពេលនិព្វានដតីទៀតយើងមិនត្រូវយល់ទៀតទេណាដូចជាសឧបាទិសេសនិព្វានដូចជាអនុបាទិសេសនិព្វានឬក៏ព្រះនិព្វានមានដោយបរមត្ថអីយើងអត់ត្រូវយល់អីទៀតទេយល់តែប្រព័ន្ធនឹងឯងគ្រប់គ្រាន់វាមិនគ្រប់គ្រាន់ទេវាត្រូវយល់មកយល់6មុខអញ្ចឹងណាអានឹងបានវាសពគ្រប់បាទត្រែហ្នឹងហើយអញ្ចឹងប៉ុណ្ណឹងណាសូមអនុមោទនីเปียนะเสวโนอิตังปัจจยาหาโตสม